คณะกรรมសូមជម្រាបសួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីនេះជាកម្មវិធីព័ត៌មាន60នាទីមាសដែលកំពុងផ្សាយលើរលកធាតុអាកាស With you SBM Radio FM 107.75 MHz និងជម្រាបសួរទៅដល់លោកអ្នកនាងដែលកំពុងស្ដាប់នៅការផ្សាយបន្តតាមរយៈស្ថានីយ៍ FM 95.5 MHz ខេត្តបាត់ដំបង FM 95.25 MHz ខេត្តត្បូងឃ្មុំ FM 92.25 MHz ខេត្តកំពង់ធំ FM 96.25 MHz ខេត្តកំពត FM 107 MHz ខេត្តព្រះសីហនុនិង FM 88.5 MHz ខេត្តសៀមរាបជាទីរលឹកនេះជាកម្មវិធីព័ត៌មាន60នាទីមានដែលមានរយៈពេល1ម៉ោងសម្រាប់យប់16កើតខែផល្គុនឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃច័ន្ទទី22ខែកុម្ភៈគ្រិស្តសករាជ2021កម្មវិធីនេះរៀបជូនដោយខ្ញុំបាទរីសក្តាជាបន្តទៅនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នៅមេតិការព័ត៌មានសំខាន់សំខាន់ប្រចាំថ្ងៃដែលមានដូចតទៅនាំមកជូនលោកអ្នកដោយម៉ែកុងលែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះប៉ុនប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំក្រសួងសុខាភិបាលអំពីវិញ្ញាណអ្នកចិញ្ចូលទីតាំងដែលរកឃើញឆ្លងកូវីដ -19 ចំនួន23កន្លែងនោះនិងអ្នកដែលដឹងខ្លួនប៉ះពាល់ព្រឹត្តិការណ៍20កុម្ភៈទៅធ្វើតេស្តនិងធ្វើចត្តាលីសាឲ្យបានត្រឹមត្រូវនៅព្រឹកនេះមានករណីវិជ្ជមានកូវីដ -19 35នាក់ដែល31នាក់ជាប់ទាក់ទងទៅនឹងព្រឹត្តិការណ៍សហគមន៍20វិជ្ជការសម្ដេចនាយកហ៊ុនសែនផ្ដល់ជំនួយសម្ភារៈនិងស្បៀងបន្ថែមទៀតឲ្យដល់ខេត្តចំនួន5ដែលនៅជាប់ព្រំដែនដើម្បីបន្តរៀបចំធ្វើចត្តាលីសាសម្ដេចនាយកហ៊ុនសែនបញ្ជាឲ្យត្រៀមនៅមន្ទីរពេទ្យបន្ថែមដើម្បីព្យាបាលអ្នកជំងឺកូវីដ -19 រួមនឹងព្រឹត្តិការណ៍ព័ត៌មានសំខាន់សំខាន់ជាច្រើនទៀតបាទលោកនាងជាទីមេត្រីខណៈនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទលោកនាងជាទីមេត្រីក្រសួងសុខាភិបាលអំពីវិនិយោគអ្នកចិញ្ចូលទីតាំងដែលរកឃើញឆ្លងកូវីដ -19 ចំនួន23កន្លែងនិងអ្នកដឹងខ្លួនប៉ះពាល់នៅព្រឹត្តិការណ៍20កុម្ភៈនោះទៅធ្វើតេស្តនិងធ្វើចត្តាលីសាឲ្យបានត្រឹមត្រូវទាំងអស់គ្នាក្រសួងសុខាភិបាលតាមរយៈសេចក្តីប្រកាសព័ត៌មានរបស់ខ្លួននៅថ្ងៃទី22ខែកុម្ភៈឆ្នាំ2021នេះបានអំពីវិនិយោគអ្នកចិញ្ចូលទីតាំងដែលរកឃើញឆ្លងកូវីដ -19 ចំនួន23កន្លែងនិងអ្នកដឹងខ្លួនថាបានប៉ះពាល់ព្រឹត្តិការណ៍20កុម្ភៈទៅធ្វើតេស្តនិងធ្វើចត្តាលេខសាឲ្យបានត្រឹមត្រូវជាមួយគ្នានេះដែរក្រសួងសុខាភិបាលបានអំពីវិនិយោគនិងក្រៅរំលឹកជាថ្មីម្ដងទៀតសូមបងប្អូនប្រជាពលរដ្ឋទាំងអស់នៅទូទាំងប្រទេសនិងជាពិសេសអ្នករស់នៅក្នុងរាជធានីភ្នំពេញខេត្តកណ្ដាលត្រូវប្រកាន់យកនៅការប្រុងប្រយ័ត្នខ្លួនជាប់ជានិច្ចគ្រប់គ្រងក្រុមគ្រួសារឲ្យបានល្អនិងចូលរួមអនុវត្តវិធានការការពារឲ្យបានខ្ជាប់ខ្ជួនគ្រប់គ្នាក្រសួងសុខាភិបាលបន្តថាតាមការរុករកស្រាវជ្រាវបានបង្ហាញថាស្ថានភាពនៃការចម្លងក្នុងសហគមន៍នៅពេលនេះមានលក្ខណៈធំជាងនិងសាមញ្ញជាងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាហើយវិធានការនិងអន្តរាគមន៍នានាបានដាក់ចេញជាបណ្ដើគឺអាស្រ័យទៅតាមស្ថានភាពនៃការរកឃើញវត្តមានវីរុសកូវីដ -19 នៅតាមទីតាំងនីមួយៗដើម្បីទប់ស្កាត់ការចម្លងបន្តនៅវីរុសកូវីដ -19 ក្នុងសហគមន៍ទ្រង់ទ្រាយធំជាមួយគ្នានេះដែរក្រសួងសុខាភិបាលសូមធ្វើការអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋសហការសាមគ្គីភាពគ្នាជួយគ្នាទៅវិញទៅមកចូលរួមអនុវត្តដោយមឹងមាត់នៅការដាក់ចេញនូវវិធានការសុខាភិបាលហើយរហូតដល់ថ្ងៃទី22កុម្ភៈនេះទីតាំងចំនួន23កន្លែងត្រូវបានបិទបន្ទាប់ពីរកឃើញអ្នកឆ្លងកូវីដ -19 ចេញចូលនៅទីនោះទីតាំងទាំងនោះរួមមានក្លឹប N8 ទួលស្វាយព្រៃ Casa by Meridian Coffee Pitch Lee Kong Kwan Hotel សង្កាត់ផ្សារថ្មីទី3 City Comfort សង្កាត់បឹងប្រលិត The Bridge សង្កាត់ទន្លេបាសា The Point Service Apartment សង្កាត់ផ្សារដើមគូ Mekong Street សង្កាត់ជ្រោយចង្វា Penthouse Apartment សង្កាត់ទន្លេបាសា Skyline Dumex សង្កាត់មិត្តភាពខុនដូនីនីមសង្កាត់វីលវង Residence Olympic សង្កាត់ Olympic Prince Plaza Center សង្កាត់ទន្លេបាសា
Select Sky Bar Sangkat Tule Basa Diamond Twin Coffee Chun Suan Karaoke Muk Prolin Yun Ho Club Coco Santa Kia Kandal Sun Chaba Sangkat Chatumuk Chu Hao Muk Hang Chne Mi Sangkat Tule Basa Hang The World Sangkat Bung Trabai Hang War Mansion Sangkat Bung Trabai Club Muroi Hok Sapramboy Ataita Noko Samrat Kain Wat Mohammun Trey Sangkat Olympic Low, Kroy A2 Sangkat Bung Rang, Vichilai Hun Sain Phnom Penh Sangkat Phnom Penh Thmey, Nang Salarian SIS Sangkat Psa Dam Ko. Krasung Banto Ampi Vani Yang Doi Chne Tha Boko Dai Thlop Cheng Chul Na Ti Tang Khang Lue, Chap Pi Thngai Ti 6 Dol Thngai Ti 20 Kumphe Chnam 2021, Ru Bokol Pek Pon Ta Nang Pratakka Ru Dang Tha Khluon Chi Neak Pa Pol, Chmuoy Neak Mien Virus COVID-19 Ku Trou Mien Phiep Smoh Trong Man Leak Liem Nang smart jet motor test, Mero COVID-19, no ring roll mount for car. So much motor test, rogue what tools of na, dumb bay with peer, Mero COVID-19, no mundul sock a peep chat on ray, nay written in Phnom Penh. High that clun no like the light, be crumb cruiser, twitch chat the lace sat the bunt guy in the damp tearing ring clun, prompt young to car tam down sock a peep during rot guy. Kasung scappy barb and tall tapperson, but bump on me in a caraman's rule clun, doji lang come down, or, but a sigh, chub and punk or, rupee bar don and ham chit. Somehow the can to the sap ton had carle, muroy the pram, relate to the sap son the pea, from by roy my pay pram, bunroy my pay bun. Ruson the pea, bunroy pirates up from by, from bunroy pirates up mui. Ruson the pea, from by roy sam sap from mui, from by roy hocks up from by, the by two on tracum sock of hip ban, ton pelvilier. បានលោកនាងជាទីមេត្រីពាក់ព័ន្ធទៅនឹងអ្នកពាក់ព័ន្ធប្រតិកម្មមក20កុម្ភៈនេះដែរបុគ្គលិកក្លឹបកាឡាអូខេលូសិតពីចំនួន72នាក់ក៏បានបញ្ជូនទៅធ្វើចាក់តឡីសាផងដែរអញ្ញាធិការក្រោយពីការជួបបណ្ឌិតទីតាំងកាឡាអូខេលូសិតពីបន្ទាប់ពីរកឃើញប្តីស្រ្តីបម្រើការងារនៅទីនោះមានផ្ទុកជំងឺកូវីដ-19 ហើយភរិយាធ្វើការនៅក្លឹបអិនប្រាំបីដែលជាកន្លែងមានឆ្លងកូវីដ-19ក្នុងសហគមន៍នៅក្រុងភ្នំពេញ អញ្ញាធិការក្រុងតាខ្មៅបានជួបបន្តទីតាំងហាងផឹកស៊ីនៅក្រៅអូខេយីហោលូសិតពីគឺនៅតាមបណ្ដោយផ្លូវ២រយដបស្ថិតនៅក្នុងភូមិព្រៃសំរោងសង្កាត់ក្រុងតាខ្មៅខេត្តកណ្ដាលកាលពីរសៀលថ្ងៃទី21ខែកុម្ភៈឆ្នាំ2021បន្ទាប់ពីរកឃើញបរិមាណអ្នកឈ្មោះគុងចន្ទឌីអាយុ39ឆ្នាំបម្រើការងារនៅទីនោះមានផ្ទុកជំងឺកូវីដ-19បរិសុទ្ធនេះមានប្រពន្ធនៅបម្រើការងារក្នុងហាងផឹកស៊ីនៅក្រៅអូខេផងដែរទើបសមត្ថកិច្
ៅត្រូវបាននាំយកទៅធ្វើចតាលេសាក់នៅមណ្ឌលសុខភាពចាអង្រេដល់ឯទីតាំងផ្ទះជួលប្តីប្រពន្ធខាងលើនេះមានទីតាំងស្ថិតនៅក្នុងភូមិកំពង់សំណាញ់សង្កាត់កំពង់សំណាញ់ក្រុងតាខ្មៅនិងទីតាំងផ្ទះនៅស្រុកគៀនស្វាយក៏ត្រូវបានសមត្ថកិច្ចចុះបិទជាបណ្ដោះអាសន្នផងដែរសមត្ថកិច្ចបញ្ជាក់ថាបុគ្គលិកក្លឹកកំសាន្តលូសិត2ចំនួន74នាក់ក្នុងនោះមាន16នាក់បានបញ្ជូនទៅធ្វើចាក់តលេសាក់នៅសាលាបឋមសិក្សាព្រៃលពើដែលស្ថិតនៅភូមិដើមមានសង្កាត់ក្រុងតាខ្មៅខេត្តកណ្ដាលបន្ទាប់ពីរកឃើញបរិមម្នាក់ឈ្មោះគុងចន្ទឌីអាយុ39ឆ្នាំបម្រើការងារនៅទីនោះមានផ្ទុកជំងឺ COVID-19 បរិសរូបនេះមានប្រពន្ធនៅបម្រើការងារក្នុងហាងផឹកស៊ីនិងក្រៅគេផងដែរទើបសមត្ថកិច្ចនិងអាជ្ញាធរសម្រេចចុះបិទទីតាំងនេះជាបណ្ដោះអាសន្នហើយអ្នកដែលពាក់ព័ន្ធយកសំណាកនិងនាំពួកគាត់ទៅធ្វើចាក់តលេសាក់ចំពោះស្ត្រីខាងលើត្រូវបាននាំយកទៅធ្វើចតាលេសាក់នៅមណ្ឌលសុខភាពចាក់អង្រេដល់ឯទីតាំងផ្ទះជួលប្តីប្រពន្ធខាងលើនេះមានទីតាំងស្ថិតនៅក្នុងភូមិកំពង់សំណាញ់សង្កាត់កំពង់សំណាញ់ក្រុងតាខ្មៅនិងទីតាំងផ្ទះនៅស្រុកគៀនស្វាយក៏ត្រូវបានសមត្ថកិច្ចចុះបិទជាបណ្ដោះអាសន្នផងដែរសមត្ថកិច្ចបញ្ជាក់ថាបុគ្គលិកក្លឹកកំសាន្តលូសិត2ចំនួន74នាក់ក្នុងនោះមាន11នាក់បានបញ្ជូនទៅធ្វើចតាលេសាក់នៅសាលាបឋមសិក្សាព្រៃលពើដែលស្ថិតនៅភូមិដើមមានសង្កាត់ក្រុងតាខ្មៅខេត្តកណ្ដាលបាទព្រឹមនេះស្នាប់ជាទីមេត្រីប្រមុខរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនបានផ្ដល់ជំនួយសម្ភារៈនិងស្បៀងបន្ថែមទៀតដល់ខេត្តចំនួន5ដែលនៅជាប់ព្រំដែនដើម្បីបន្តរៀបចំនៅការធ្វើចតាលេសារីការរឿងនេះដោយកញ្ញាកែវគុន្ធាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2021បានផ្ដល់ជំនួយសម្ភារៈនិងស្បៀងបន្ថែមទៀតដល់ខេត្តចំនួន5នៅជាប់ព្រំដែនដើម្បីបន្តរៀបចំធ្វើចតលេសាក់នេះបើតាមលោកជំទាវយុសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលលោកជំទាវយុសម្បត្តិបានបញ្ជាក់ថាខេត្តទាំងនោះរួមមានទី1គឺខេត្តបាត់ដំបងទទួលបានខិតចំនួន2000ទឹកសុទ្ធ2000កេសនិងមីកញ្ចប់500កេសទី2ខេត្តបន្ទាយមានជ័យទទួលបានខិតចំនួន3000និងមី500កេសទី3ខេត្តឧដុង្គមានជ័យទទួលបានខិតចំនួន2000ទឹកសុទ្ធ2500កេសនិងមី500កេស
ទី4ខេត្តបៃលិនទទួលបានទឹកសុទ្ធ1000កេសទី5ខេត្តកោះកុងទទួលបានខីតចំនួន100បើតាមលោកជំទាវយុសម្បត្តិសំភារៈនិងស្បៀងទាំងនេះសម្រាប់ឲ្យខេត្តទាំងនោះប្រើប្រាស់ចាប់ពីថ្ងៃទី21ដល់ថ្ងៃទី25ខែកុម្ភៈឆ្នាំ2021ការផ្តល់ជំនួយដល់បណ្ដាខេត្តកម្ពុជាដែលនៅជាប់ព្រំដែនថៃបានធ្វើឡើងជាបន្តបន្ទាប់ដើម្បីរៀបចំធ្វើចតលិស័កសម្រាប់ពលករខ្មែរដែលត្រឡប់មកពីប្រទេសថៃក្រោយពេលប្រទេសថៃបានផ្ទុះឡើងនូវការឆ្លងជំងឺ COVID-19 ក្នុងសហគមន៍យ៉ាងខ្លាំងក្លាដែលផ្ដើមចេញពីខេត្តសមុទ្រសាខនប្រទេសថៃបាទលោកនាងជាទីមេត្រីនៅថ្ងៃទី21កុម្ភៈម្សិលមិញនេះដែរប្រមុខរាជរដ្ឋាភិបាលក៏បានបញ្ជាឲ្យត្រៀមនៅមន្ទីរពេទ្យបន្ថែមទៀតហើយដើម្បីព្យាបាលដោយក្នុងនោះសម្តេចតេជោហ៊ុនសែនបានបញ្ជារដ្ឋមន្ត្រីក្រសួងការពារជាតិរៀបចំមន្ទីរពេទ្យនិងទីកន្លែងសម្រាប់ព្យាបាលអ្នកជំងឺ COVID-19 ដើម្បីទប់ទល់នឹងសភាពការសហគមន៍20កុម្ភៈនេះដែរដែលចំនួនអ្នកវិជ្ជមាន COVID-19 ចេះតែកើនឡើងដោយសម្តេចតេជោហ៊ុនសែនបានដាក់មន្ទីរពេទ្យព្រះកេតុមាលីជាកន្លែងព្យាបាលហើយឲ្យក្រសួងសុខាភិបាលត្រៀមរៀបចំមន្ទីរពេទ្យឯកជនបន្ថែមការសម្រាប់ព្យាបាលអ្នកជំងឺ COVID-19 ដែលកន្លែងនោះគឺមានចំនួនអ្នកឆ្លងដោយសារព្រឹត្តិការណ៍សហគមន៍20កុម្ភៈកើនឡើងចន្លោះពី50ទៅ60នាក់ហើយហើយក្នុងនោះសារជាសម្លេងនៅរសៀលថ្ងៃអាទិត្យម្សិលមិញនោះដែរសម្តេចតេជោហ៊ុនសែនបានលើកឡើងថាគឺព្រឹកថ្ងៃអាទិត្យរកឃើញ17នាក់ដោយក្នុងសហគមន៍ខ្លះហើយនៅរសៀលវិញរកឃើញ14នាក់ទៀតអញ្ចឹងយើងត្រូវត្រៀមពេទ្យយោធានិងពេទ្យជរៃរៀបចំដាក់អ្នកជំងឺ COVID-19 តែដំបូងមើលពេទ្យទាហានសិនដើម្បីត្រៀមដាក់មនុស្សនិងសម្ភារៈសម្រាប់ទទួលការព្យាបាលជំងឺ COVID-19 ហើយគ្រាន់តែ2ថ្ងៃឡើងទៅប្រមាណ50ទៅ60នាក់ហើយបសម័យនោះដែរលោកជំទាវយុសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលបារីការផ្ទាល់មាត់តាមសារសម្លេងជូនសម្តេចតេជោហ៊ុនសែនអំពីការរកឃើញអ្នកឆ្លងជំងឺ COVID-19 ថ្មីហើយលោកជំទាវបន្ថែមថាក្នុងចំណោមអ្នកចូលមកពិនិត្យសម្ណាក់ហើយលទ្ធផលវិជ្ជមានវីរុស COVID-19 នៅថ្ងៃអាទិត្យគឺមានម្នាក់សង្ស័យខ្លួនឯងថាឆ្លង COVID-19 ដោយសារតែពាក់ព័ន្ធនឹងក្លឹប N8ឥឡូវនេះពាក់ព័ន្ធទៅនឹងខ្មែរដែលធ្វើការជាមួយចិនទៅមើលបានឃើញវិជ្ជមានវីរុស COVID-19 ហើយសូមបញ្ជាក់ថាការឆ្លងសហគមន៍ជាលើកទី3នៅក្នុងរាជធានីភ្នំពេញតាមរយៈព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះបានរកឃើញកាលពីថ្ងៃទី18និងថ្ងៃទី19កុម្ភៈឆ្នាំ2021គឺទៅលើស្ត្រីនិងបុរសជនជាតិចិន4នាក់ព្រមទាំងស្ត្រីឈីលីម្នាក់ដែលបានទៅធ្វើតេស្តមេរោគ COVID-19 ដើម្បីបញ្ជាក់សុខភាពចេញពីកម្ពុជាទៅប្រទេសចិននិងប្រទេសឡាវនោះបាទលោកនាងជាទីមេត្រីសូមបញ្ជាក់ជូនផងដែរថាសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី22កុម្ភៈឆ្នាំ2021នេះសរុបអ្នកឆ្លង COVID-19 គឺមានចំនួន568ករណីក្នុងនោះអ្នកជំងឺ475នាក់បានជាសះស្បើយនិងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យចំនួន93នាក់បាទប្រិមនស្ដាប់ជាទីមេត្រីនៅក្នុងនោះផងដែរក្រសួងសុខាភិបាលសូមជម្រាបជូនទៅដល់បងប្អូនប្រជាពលរដ្ឋសូមកុំមានការយល់ច្រឡំឬបន្តផ្សព្វផ្សាយព័ត៌មានមិនត្រឹមត្រូវថាវីរុស COVID-19 មានប្រភពចេញពីកម្ពុជាតាមរយៈការរកឃើញលើសត្វប្រជាវនាឆ្នាំ2010ក្រសួងនឹងធ្វើសន្និសីទសារព័ត៌មាននៅថ្ងៃទី23កុម្ភៈស្អែកនេះហើយជាមួយគ្នានេះដែរលោកជំទាវអវណ្ឌិនដែលជារដ្ឋលេខាធិការក្រសួងសុខាភិបាលនឹងជាអ្នកនាំពាក្យក៏បានចរានចោលនៃការចុះសាយព័ត៌មានមិនត្រឹមត្រូវនេះឬមានការយល់ច្រឡំណាមួយចំពោះព័ត៌មានដែលមានការផ្សព្វផ្សាយថាវីរុស COVID-19 ត្រូវបានរកឃើញលើសត្វប្រជាវនៅកម្ពុជាដោយមន្ទីរពិសោធន៍ Pasteur កម្ពុជាតាំងពីឆ្នាំ2010នោះហើយលោកស្រីអាងថាវីរុសនៅសត្វប្រជាវនោះមិនមែន COVID-19 ឡើយគឺគ្រាន់តែស្រដៀងគ្នាតែប៉ុណ្ណោះបាទលោកនាងជាទីមេត្រីរដ្ឋមន្ត្រីក្រសួងព័ត៌មានឯកឧត្តមខៀវកញ្ញារិទ្ធបានបញ្ជាក់ថាកម្ពុជាគឺមិនអាចលាក់បាំងពីការស្លាប់ដោយសារជំងឺ COVID-19 បានឡើយព្រោះថាកម្ពុជាមានសាក់សីសំខាន់ចំនួន2រីកាជូននៅកញ្ញាពឺសុធិរីថ្លែងនៅក្នុងកិច្ចប្រជុំប្រចាំសប្តាហ៍ជាមួយនឹងថ្នាក់ដឹកនាំនៃអគ្គនាយកដ្ឋានទាំង5នៅព្រឹកថ្ងៃទី22ខែកុម្ភៈឆ្នាំ2021នេះឯកឧត្តមខៀវកញ្ញារិនរដ្ឋមន្ត្រីក្រសួងព័ត៌មានបានធ្វើការបកស្រាយទាក់ទងនឹងការផ្សព្វផ្សាយថាកម្ពុជាបានលាក់បាំងព័ត៌មានពីការស្លាប់នៃអ្នកកើតជំងឺ COVID-19 តែនេះជាព័ត៌មានមិនពិតព្រោះថាកិច្ចការនេះក្រសួងសុខាភិបាលបានសហការយ៉ាងជិតស្និទ្ធជាមួយនឹងគណៈកម្មាធិការត្រួតពិនិត្យជំងឺឆ្លងសហរដ្ឋអាមេរិក CDC
CDC និងអង្គការសុខភាពពិភពលោកប្រចាំកម្ពុជាដូច្នេះមិនអាចលាក់បាំងពីការស្លាប់ដោយសារជំងឺ COVID-19 បានឡើយអាយដាមបានបញ្ជាក់ថាគណៈកម្មាធិការត្រួតពិនិត្យជំងឺឆ្លងសហរដ្ឋអាមេរិក CDC គេធ្វើកិច្ចការងារនេះច្បាស់លាស់ណាស់មិនអាចភូតកុហករដ្ឋាភិបាលរបស់គេនោះទេប្រការនេះហើយដែលកម្ពុជាមានសក្តិសំខាន់ចំនួន2គឺអង្គការសុខភាពពិភពលោកនិងគណៈកម្មាធិការត្រួតពិនិត្យជំងឺឆ្លងសហរដ្ឋអាមេរិក CDC ហើយក្រសួងសុខាភិបាលមិនអាចធ្វើតែម្នាក់ឯងនៅក្នុងកិច្ចការប្រយុទ្ធប្រឆាំងជំងឺ COVID-19 បាននោះទេអាយដាមបន្ថែមទៀតថាស្ថាប័នអន្តរជាតិធំៗចំនួន2នេះជាមូលដ្ឋានក្នុងការបង្ហាញថាកម្ពុជាមិនបានលាក់បាំងព័ត៌មាននេះទេបាទលោកនាងជាទីមេត្រីដែលឡាយក្រសួងអប់រំយុវជននិងកីឡាបានចេញនៅសេចក្តីជូនរំលងហើយស្ដីពីការរឹតបន្តឹងនៅវិធានការសុវត្ថិភាពនៅតាមសាលារៀនគ្រប់លំដាប់ទាំងថ្នាក់រដ្ឋនិងឯកជនទូទាំងប្រទេសតែម្ដងជម្រាបជូនលំអិតដល់កញ្ញាកែវគុន្ធានាថ្ងៃទី22ខែកុម្ភៈឆ្នាំ2021នេះក្រសួងអប់រំយុវជននិងកីឡាបានចេញសេចក្តីជូនដំណឹងស្តីពីការរឹតបន្តឹងវិធានការសុវត្ថិភាពនៅតាមសាលារៀនគ្រប់លំដាប់ថ្នាក់រដ្ឋនិងឯកជនទូទាំងប្រទេសសូមបញ្ជាក់ផងដែរថាការចេញសេចក្តីជូនដំណឹងខាងលើបានធ្វើឡើងដោយក្រសួងបានកំណត់សម្គាល់ថាស្ថានភាពនៃការចម្លងក្នុងសហគមន៍ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈមានលក្ខណៈធំជាងនិងសាមញ្ញជាងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាក្រសួងអប់រំយុវជននិងកីឡាស្នើឲ្យគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនទាំងអស់រឹតបន្តឹងការអនុវត្តវិធានការសុវត្ថិភាពសុខភាពសិក្សានិងអនុវត្តឲ្យបានម៉ឺងម៉ាត់នៅវិធានការ3ការពារនិង3កុំតាមអនុសាសន៍ណែនាំដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចាប់ពីថ្ងៃជូនដំណឹងនេះតទៅជាមួយគ្នានោះក្រសួងអប់រំបានអំពាវនាវដល់គ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនទាំងអស់ទី1អនុវត្តឲ្យបានម៉ឺងម៉ាត់នៅគោលការណ៍ប្រតិបត្តិស្តង់ដារសម្រាប់ដំណើរការគ្រឹះស្ថានសិក្សាឡើងវិញក្នុងបរិបទនៃជំងឺ COVID-19 របស់ក្រសួងអប់រំយុវជននិងកីឡាចុះថ្ងៃទី4ខែសីហាឆ្នាំ2020ទី2បុគ្គលិកអប់រំនិងសិស្សានុសិស្សត្រូវជៀសវាងទៅកាន់ទីកន្លែងដែលមានហានិភ័យខ្ពស់ឆ្លង COVID-19 ទី3ផ្អាកការជួបជុំនិងសកម្មភាពកីឡាដែលមានអ្នកចូលរួមលើសពី20នាក់បន្ថែមលើពីនោះក្រសួងអប់រំក៏បានទទូចដល់គណៈគ្រប់គ្រងគ្រឹះស្ថានសិក្សាត្រូវរាយការណ៍ជាបន្ទាន់ទៅកាន់អាជ្ញាធរមានសមត្ថកិច្ចអំពីវត្តមាននៃការជួបប្រស្រ័យទាក់ទងជាមួយបុគ្គលដែលបានប៉ះពាល់ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈគណៈគ្រប់គ្រងគ្រឹះស្ថានសិក្សាត្រូវបូកសរុបរបាយការណ៍ស្ដីពីចំនួនបុគ្គលិកអប់រំដែលសង្ស័យថាមានទំនាក់ទំនងនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនិងបុគ្គលិកអប់រំដែលមានការប៉ះពាល់ត្រូវរាយការណ៍ជាបន្ទាន់ទៅអាជ្ញាធរអប់រំតាមដានឋានានុក្រមនិងអនុវត្តវិធានចតលិស័កឲ្យបានត្រឹមត្រូវបំផុតក្រសួងអប់រំក៏បានអំពាវនាវដល់មន្ត្រីអប់រំយុវជននិងកីឡារាជធានីខេត្តត្រូវផ្សព្វផ្សាយឲ្យបានទូលំទូលាយគ្រប់គ្រងការិយាល័យអប់រំយុវជននិងកីឡានៃរដ្ឋបាលក្រុងស្រុកខណ្ឌគណៈគ្រប់គ្រងគ្រឹះស្ថានសិក្សាគ្រប់កម្រិតបុគ្គលិកអប់រំមាតាបិតាអាណាព្យាបាលគ្រប់រូបនិងទទូចឲ្យចូលរួមសហការអនុវត្តប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ព្រមទាំងស្ដាប់ជាទីមេត្រីងារទៅកាន់ក្រសួងសុខាភិបាលវិញគឺក្រសួងសុខាភិបាលកាលពីម្សិលមិញនោះដែរគឺបានបង្ហាញនៅទីតាំងពេលវេលាទៅដល់បងប្អូនប្រជាពលរដ្ឋសម្រាប់ការចាក់វ៉ាក់សាំងជំងឺ COVID-19 នៅតាមបណ្ដារាជធានីខេត្តចំនួន10រាយការណ៍រឿងនេះដល់កញ្ញាពឹសសុធារីក្រសួងសុខាភិបាលនៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2021នេះបានបង្ហាញទីតាំងនិងពេលវេលាសម្រាប់ចាក់វ៉ាក់សាំង Sinopharm របស់ចិនដើម្បីប្រឆាំងជំងឺ COVID-19 ជូនគ្រូពេទ្យបុគ្គលិកមន្ត្រីសុខាភិបាលទាំងអស់និងកងកម្លាំងនគរបាលជាតិនៅតាមបណ្ដារាជធានីខេត្តចំនួន10ក្រសួងសុខាភិបាលបានបញ្ជាក់ថាដំណើរការនៃការចាក់វ៉ាក់សាំងសម្រាប់ក្រុមមនុស្សខាងលើនេះនឹងដំណើរការចាប់ពីថ្ងៃទី22ខែកុម្ភៈឆ្នាំ2021ចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង5ល្ងាចថ្ងៃទី1រាជធានីភ្នំពេញមន្ទីរពេទ្យរាជធានីភ្នំពេញមន្ទីរពេទ្យបង្អែកព្រែកភ្នៅមន្ទីរពេទ្យបង្អែកច្បារអំពៅមន្ទីរពេទ្យបង្អែកដង្កោមន្ទីរពេទ្យបង្អែកមិត្តភាពកម្ពុជាចិនសែនសុងមន្ទីរពេទ្យបង្អែកចតុមុខមន្ទីរពេទ្យបង្អែកសម្ដេចឪសម្ដេចម៉ែនិងមន្ទីរពេទ្យបង្អែកពោធិ៍ចិនតុង2ខេត្តបាត់ដំបងមន្ទីរពេទ្យខេត្តបាត់ដំបងមន្ទីរពេទ្យបង្អែកមោងឫស្សីមន្ទីរពេទ្យបង្អែកសង្កែមន្ទីរពេទ្យបង្អែកសំពៅលូននិងមន្ទីរពេទ្យបង្អែកថ្មគល់ទី3ខេត្តបន្ទាយមានជ័យមន្ទីរពេទ្យមិត្តភាពកម្ពុជាជប៉ុនមង្គលបុរីមន្ទីរពេទ្យបង្អែកថ្មពួកមន្ទីរពេទ្យបង្អែកប៉ោយប៉ែនមន្ទីរពេទ្យបង្អែកព្រះនេត្រព្រះទី4ខេត្តឧដុង្គមានជ័យមន្ទីរពេទ្យខេត្តឧដុង្គមានជ័យមន្ទីរពេទ្យបង្អែកអន្លង់វែងទី5ខេត្តប៉ៃលិនមន្ទីរពេទ្យខេត្តប៉ៃលិន6ខេត្តកោះកុងមន្ទីរពេទ្យខេត្តកោះកុងនិងមន្ទីរពេទ្យបង្អែកស្រែអំបិលទី7ខេត្តព្រះសីហនុមន្ទីរពេទ្យខេត្តព្រះសីហនុទី8
ខេត្តស្វាយរៀងមន្ទីរពេទ្យខេត្តស្វាយរៀងមន្ទីរពេទ្យបង្អែករមៀហែងមន្ទីរពេទ្យបង្អែកជីភូមន្ទីរពេទ្យបង្អែកស្វាយទៀមនិងមន្ទីរពេទ្យបង្អែកសាមគ្គីរំដួល9ខេត្តពោធិ៍សាត់មន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់មន្ទីរពេទ្យបង្អែកបាកានមន្ទីរពេទ្យបង្អែកក្រគរនិងមន្ទីរពេទ្យបង្អែកក្រវាញ់ទី10ខេត្តកែបមន្ទីរពេទ្យខេត្តកែបសូមជម្រាបថារបាយការណ៍របស់ក្រសួងសុខាភិបាលដែលសារព័ត៌មានទទួលបានបង្ហាញថាគិតចាប់ពីថ្ងៃទី10រហូតដល់ថ្ងៃទី19ខែកុម្ភៈឆ្នាំ2021នេះក្រសួងសុខាភិបាលបានចាក់វ៉ាក់សាំង COVID-19 Sinopharm របស់ចិនជូនជនស៊ីវិលបានចំនួន4609នាក់ហើយក្នុងនោះស្ត្រីមានចំនួន1603នាក់ក្រសួងសុខាភិបាលបានចាប់ផ្តើមចាក់វ៉ាក់សាំងការពារជំងឺ COVID-19 Sinopharm របស់ចិនចាប់ពីថ្ងៃទី10ខែកុម្ភៈឆ្នាំ2021ព្រមនឹងស្ដាប់ជាទីមេត្រីងាកទៅកាន់វិស័យកសិកម្មនៅឧស្សាហកម្មនៅប្រទេសកម្ពុជាវិញម្ដងគឺរដ្ឋាភិបាលហ្វីលីពីនបាននាំយកក្រុមហ៊ុន2ប្រទេសរបស់ខ្លួនមកវិនិយោគលើវិស័យកសិឧស្សាហកម្មនៅកម្ពុជាដែលផ្ដោតជាសំខាន់នោះគឺការធ្វើពាណិជ្ជកម្មស្រូវអង្កររីការរឿងនេះដោយកញ្ញាកៅគុន្ធាតាមរដ្ឋាភិបាលហ្វីលីពីនតាមរយៈឯកអគ្គរដ្ឋទូតប្រចាំនៅកម្ពុជាបានថ្លែងពីគោលការណ៍ថ្មីក្នុងការនាំយកក្រុមហ៊ុនពីប្រទេសរបស់ខ្លួនមកវិនិយោគលើវិស័យឧស្សាហកម្មនៅកម្ពុជាជាពិសេសការធ្វើពាណិជ្ជកម្មស្រូវអង្ករលោកជំទាវម៉ារីអមេលីតាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋហ្វីលីពីនប្រចាំព្រះរាជាណាចក្រកម្ពុជាបានចូលជួបសម្ដែងការគួរសមជាមួយអាយដាមប៉ាន់សូសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនឹងបានពិភាក្សាលើការងារមួយចំនួនកាលពីរសៀលថ្ងៃទី17ខែកុម្ភៈឆ្នាំ2021ក្នុងកិច្ចជំនួបនេះលោកជំទាវឯកអគ្គរដ្ឋទូតបានថ្លែងថាគោលការណ៍ថ្មីរបស់ប្រទេសហ្វីលីពីនបានអនុញ្ញាតឲ្យវិស័យឯកជនរបស់ខ្លួនមកទិញអង្ករដោយផ្ទាល់ឲ្យតែអនុលោមតាមវិធានការអនាម័យភូគាមអនាម័យរបស់ហ្វីលីពីនដោយមិនចាំបាច់ឆ្លងកាត់តាមរយៈយន្តការរបស់រាជរដ្ឋាភិបាលទៀតឡើយទន្ទឹមនឹងនេះផងដែររដ្ឋាភិបាលហ្វីលីពីនបានផ្តល់ការទទួលស្គាល់ដល់ក្រុមហ៊ុនមួយចំនួនសម្រាប់ធ្វើពាណិជ្ជកម្មស្រូវអង្ករហើយស្ថានទូតនឹងផ្ញើបញ្ជីនោះមកក្រសួងពាណិជ្ជកម្មដើម្បីសម្របសម្រួលជាមួយក្រុមហ៊ុន Green Thread និងសហព័ន្ធស្រូវអង្ករកម្ពុជាជាមួយគ្នានេះដែរអាយដាមរដ្ឋមន្ត្រីបានស្នើសុំឲ្យធុរជនហ្វីលីពីនពិនិត្យលទ្ធភាពនាំចេញផលិតផលកសិកម្មដទៃទៀតពីកម្ពុជារួមមានដំឡូងមីពោតនិងផលិតផលសក្តានុពលសំខាន់ៗផ្សេងទៀតទៅកាន់ទីផ្សារហ្វីលីពីនបានលូននាងជាទីមេត្រីការកសាងវិស័យហេដ្ឋារចនាសម្ព័ន្ធដោយក្នុងនោះគឺឯកឧត្តមសុនចន្ទុលដែលជាទីស្រុកមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានអញ្ជើញដឹកនាំក្រុមការងាររបស់អន្តរក្រសួងផ្ទាល់ចុះទៅពិនិត្យវឌ្ឍនភាពគម្រោងសាងសង់ហេដ្ឋារចនាសម្ព័ន្ធផ្លូវ38ខ្សែនៅឯក្រុងសៀមរាបហើយបច្ចុប្បន្ននេះការសាងសង់គឺបានសម្រេច 18% ហើយរីកាបន្ថែមដល់កញ្ញាកែវគន្ធាចាប់ពី22ខែកុម្ភៈឆ្នាំ2021អាយដាមសុនចន្ទុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានអញ្ជើញដឹកនាំក្រុមការងារអន្តរក្រសួងចុះពិនិត្យវឌ្ឍនភាពគម្រោងសាងសង់ហេដ្ឋារចនាសម្ព័ន្ធផ្លូវ38ខ្សែក្នុងក្រុងសៀមរាបខេត្តសៀមរាបនិងចូលពិភាក្សាការងារបច្ចេកទេសសាងសង់ជាមួយអង្គភាពសាងសង់នៅក្រុងសៀមរាបខេត្តសៀមរាបដែលមានការចូលរួមពីសំណាក់ថ្នាក់ដឹកនាំក្រសួងអាជ្ញាធរដែនដីមន្ត្រីជំនាញបច្ចេកទេសក្រមអវ៉ាតក្រសួងនិងភៀកគីពាក់ព័ន្ធផងដែរការចុះពិនិត្យនេះធ្វើឡើងក្នុងគោលបំណងតាមដាននិងវិដំឡៃបញ្ហាបច្ចេកទេសសាងសង់ដើម្បីក្រានរំលឹកឲ្យអង្គភាពសាងសង់ទាំងអស់អនុវត្តឲ្យបានខ្ជាប់ខ្ជួនតាមបទដ្ឋានបច្ចេកទេសប្រកបដោយការទទួលខុសត្រូវខ្ពស់ក៏ដូចជាដើម្បីពិនិត្យគុណភាពនៃការសាងសង់ប្រព័ន្ធបង្ហូរទឹកភ្លៀងនិងប្រព័ន្ធលូទឹកកខ្វក់ដែលអាចធានាបានគុណភាពល្អអាចប្រើប្រាស់បានយូរអង្វែងកាត់បន្ថយការខ្ជះខ្ជាយថវិកាជាតិនិងខាតបង់ពេលវេលាផងដែរសវត្ថិភាពចរាចរណ៍និងសណ្ដាប់ធ្នាប់ការដ្ឋានក៏ជាបញ្ហាដែលត្រូវបានយកចិត្តទុកដាក់ផងដែរគម្រោងកែលម្អហេដ្ឋារចនាសម្ព័ន្ធផ្លូវក្នុងទីក្រុងសៀមរាបខេត្តសៀមរាបចំនួន38ខ្សែនេះមានប្រវែងសរុប 108.74 គីឡូម៉ែត្រប្រើប្រាស់ថវិកាជាតិសរុបប្រមាណ140លានដុល្លារអាមេរិកនិងថវិកាប្រមាណជាង9លានដុល្លារអាមេរិកទៀតសម្រាប់ការងារចាំបាច់ក្នុងការរៀបចំស្ថាបនាប្រព័ន្ធបង្ហូរទឹកភ្លៀងនិងទឹកកខ្វក់ដែលនៅក្រោមគម្រោងសាងសង់ផ្លូវទាំង38នេះដោយចំណាយពេលសាងសង់ចំនួន18ខ្សែក្រុងនឹងបញ្ចប់នៅចុងឆ្នាំ2021ត្រូវបានសម្ពោធបើកការដ្ឋានសាងសង់កាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2020ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីពេលថ្មីៗកន្លងទៅនេះគម្រោងនេះអនុវត្តដោយអង្គភាពសាងសង់ចំនួន8រួមមានទី1កងវិស្វកម្មលេខ178ស្ពានថ្នល់
នៃនាយកដ្ឋានវិស្វកម្មទី2កងវិស្វកម្មសម្ដេចតេជោខេត្តសៀមរាបទី3កងវិស្វកម្មតេជោហ៊ុនសែនសៀមរាបទី4អគ្គនាយកដ្ឋានសាធារណការទី5អគ្គនាយកដ្ឋានប្រព័ន្ធចម្រោះទឹកកខ្វក់ទី6នាយកដ្ឋានគ្រឿងចក្រនិងស្ថាបនាផ្លូវទី7នាយកដ្ឋានជួសជុលនិងថែទាំផ្លូវថ្នល់និងទី8មន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តសៀមរាបដើម្បីពិនិត្យលើលក្ខណៈបច្ចេកទេសសាងសង់និងការអនុវត្តតាមលក្ខខណ្ឌត្រឹមត្រូវនៃស្តង់ដារបច្ចេកទេសធានាបាននូវគុណភាពជាប់រឹងមាំប្រើប្រាស់បានយូរអង្វែងតាមអាយុកាលមានប្រសិទ្ធភាពខ្ពស់និងសម្រាប់ការងារឲ្យបានទាន់ពេលវេលាសូមជម្រាបជូនថាយោងតាមរបាយការណ៍របស់អគ្គនាយកដ្ឋានសាធារណការនិងដឹកជញ្ជូនវឌ្ឍនភាពគម្រោងសាងសង់ហេដ្ឋារចនាសម្ព័ន្ធផ្លូវចំនួន38ខ្សែនៅក្រុងសៀមរាបខេត្តសៀមរាបក៏ត្រឹមថ្ងៃទី20ខែកុម្ភៈឆ្នាំ2021សម្រាប់លទ្ធផលការងារបាន 18% ហើយក្រសួងសាធារណការនិងដឹកជញ្ជូនសំណូមពរដល់ប្រជាពលរដ្ឋដែលរស់នៅតាមដងផ្លូវសូមមានការយកយល់អធ្យាស្រ័យអត់ធ្មត់ចំពោះការរំខាននិងផលប៉ះពាល់ដោយសារដំណើរការរដ្ឋាភិបាលនិងផលប៉ះពាល់ដោយសារដំណើរការការដ្ឋានសាងសង់និងចូលរួមសហការល្អជាមួយនឹងអាជ្ញាធរមានសមត្ថកិច្ចនិងក្រុមការងារបច្ចេកទេសដើម្បីឲ្យដំណើរការគម្រោងស្ថាបនាផ្លូវ38ខ្សែនេះអនុវត្តទៅដោយរលូននិងអាចប្រែក្លាយទីក្រុងសៀមរាបទៅជាទីក្រុងទំនើបជាតំបន់ស្នូលនៃពលអភិវឌ្ឍជាតិជាគោលដៅទេសចរបព៌ធរប្រវត្តិសាស្ត្រនិងធម្មជាតិលើកកម្ពស់សោភ័ណភាពក្រុងឲ្យស័ក្តិសមជាទីក្រុងទេសចរផងដែរបាទលោកនាងនិងទូរទស្សនិកជននិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនេះជាកម្មវិធីព័ត៌មាន60នាទីមាសដែលមានរយៈពេល1ម៉ោងដែលកំពុងផ្សាយលើរលកធាតុអាកាសវិទ្យុ ISBM Radio FM 107.75 MHz មិនតែប៉ុណ្ណោះយើងខ្ញុំសូមជម្រាបជូនថា SBM News គឺជាបណ្ដាញសារព័ត៌មានដែលដាក់ដំណើរការជាផ្លូវការនៅគេហទំព័រថ្មីរបស់ខ្លួនគឺ www.sbm.news ដែលមានព័ត៌មានជាតិនិងអន្តរជាតិសំខាន់ៗជាច្រើនដែលមានទាំងភាសាខ្មែរភាសាចិននិងភាសាអង់គ្លេសក្នុងនោះ SBM News ក៏បានដាក់ដំណើរការនៅកម្មវិធីទូរស័ព្ទថ្មីនោះគឺ App SBM News ដែលដំណើរការទាំងប្រព័ន្ធ Android និង iOS ដែលមានមេតិការជាច្រើនសម្បូរបែបដូចជាចំណេះដឹងសុខភាពបច្ចេកវិទ្យាអបិយជំនឿសាសនានិងកម្មវិធីសម្រាប់យុវវ័យព្រមទាំងកម្មវិធីកំសាន្តជាច្រើនទៀតហើយក្នុងនោះលោកនាងក៏អាចបើកស្ដាប់នៅការផ្សាយផ្ទាល់របស់វិទ្យុ SBM Radio FM 107.75 MHz នៅលើ App ផងដែរគឺ App SBM News SBM Radio FM 107.75 MHz ព័ត៌មានមនុស្សធម៌អប់រំនិងកំសាន្តព្រមមិនស្ដាប់ជាទីមេត្រីនិយាយពីវិស័យទេសចរនិងសេវាកម្មផ្សេងៗនៅក្នុងបរិបទនៃការរីករាលដាលជំងឺ COVID-19 វិញម្ដងឯកឧត្តមបដិទ្ធថងខុនដែលជារដ្ឋមន្ត្រីក្រសួងទេសចរបានស្នើឲ្យអភិបាលរាជធានីខេត្តបន្តជំរុញការងារអនុវត្តវិធានការសុវត្ថិភាពទេសចរនៅតាមមូលដ្ឋានអាជីវកម្មសេវាកម្មទេសចរក្នុងដែនសមត្ថកិច្ចរបស់ខ្លួនកញ្ញាពឺសុធារីរីកាមពីរឿងនេះរដ្ឋមន្ត្រីទេសចរអាយដមបណ្ឌិតថងខុននៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2021នេះបានចេញលិខិតមួយដោយស្នើឲ្យអភិបាលរាជធានីខេត្តបន្តជំរុញការអនុវត្តគោលការណ៍ណែនាំរបស់រាជរដ្ឋាភិបាលនិងវិធានការសវត្ថិភាពទេសចរនៅតាមមូលដ្ឋានអាជីវកម្មសេវាកម្មទេសចរនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនដើម្បីចូលរួមទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 នាអំឡុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈក្នុងលិខិតនោះអាយដមបណ្ឌិតថងខុនបានណែនាំចំនួន4ចំណុចដូចជា 1. ត្រូវផ្សព្វផ្សាយនិងអនុវត្តឲ្យបានជាប់ជាប្រចាំនូវអនុសាសន៍ណែនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅវិធានការ3ការពារ3គុំដែលរួមមានអនុវត្ត3ការពារត្រូវពាក់ម៉ាស់លាងដៃឲ្យបានញឹកញាប់រក្សាគម្លាតសុវត្ថិភាពសង្គមនិងគម្លាតសុវត្ថិភាពបុគ្គលដោយចាប់ពី1ម៉ែត្រកន្លះឡើងទៅឲ្យបានគ្រប់គ្រប់គ្នានិងគ្រប់ទីកន្លែងអនុវត្ត3គុំគឺគុំចូលទៅកន្លែងបិទជិនគ្មានខ្យល់ចេញចូលនិងប្រើម៉ាស៊ីនត្រជាក់ត្រជាក់ពេញរកកន្លែងដែលមានខ្យល់ចេញចូល
លល្អកុំទៅកន្លែងដែលមានមនុស្សច្រើនកកកកុំប៉ះពាល់គ្នាកុំចាប់ដៃគ្នាកុំគៀកស្មាគ្នាកុំអប់គ្នាជាដើមពេលជួបគ្នាអ្នកមានផ្ដាសាយឬសង្ស័យមានជំងឺ Covid-19 កុំចេញក្រៅនិងត្រូវតាក់ទងទៅកាន់គ្រូពេទ្យឬក៏ហៅមកលេខ115ទី2បន្តត្រួតពិនិត្យជាប្រចាំនិងពង្រឹងការអនុវត្តវិធានការរបស់រាជរដ្ឋាភិបាលចំពោះអាជីវកម្មស្ប៉ាម៉ាសាសុខភាពនិងអាជីវកម្មមណ្ឌលកំសាន្តទេសចរមនុស្សពេញវ័យរួមមានការ៉ាអូខេរង្គសាលឌីស្កូតេកនិង Beer Garden ដែលពុំទាន់មានការអនុញ្ញាតឲ្យបើកដំណើរការឡើងវិញ3ចំពោះអាជីវកម្មក្លឹបកំសាន្តនិងការ៉ាអូខេ KTV នៅរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តបានប្រែក្លាយទៅជាភោជនីយដ្ឋានត្រូវគោរពឲ្យបានម៉ឺងម៉ាត់នៅវិធានការនៃក្រសួងសុខាភិបាលនិងវិធានការសុវត្ថិភាពទេសចរសម្រាប់អាជីវកម្មសេវាកម្មភោជនីយដ្ឋាននិងអាហារដ្ឋានទេសចរក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ក្នុងករណីដែលអាជីវកម្មធ្វើប្រហែសមិនបានអនុវត្តនៅផ្នែកឬក៏ចំណុចណាមួយនៃគោលការណ៍ណែនាំត្រូវផ្អាកសកម្មភាពអាជីវកម្មរហូតមានការកែតម្រូវស្របតាមគោលការណ៍ណែនាំទើបត្រូវបានអនុញ្ញាតឲ្យបើកអាជីវកម្មឡើងវិញទី4ចំពោះវិធានការសុវត្ថិភាពទេសចរដែលបានដាក់ចេញមកអនុវត្តកន្លងមកនេះរួមមានវិធានការសុវត្ថិភាពទេសចរសម្រាប់សេវាកម្មស្នាក់នៅទេសចរវិធានការសុវត្ថិភាពសម្រាប់សេវាកម្មភោជនីយដ្ឋាននិងអាហារដ្ឋានទេសចរវិធានការសុវត្ថិភាពសម្រាប់សេវាកម្មដឹកជញ្ជូនទេសចរផ្លូវទឹកវិធានការសុវត្ថិភាពសម្រាប់សេវាកម្មដឹកជញ្ជូនទេសចរផ្លូវគោកវិធានការសុវត្ថិភាពសម្រាប់រមណីយដ្ឋានទេសចរនិងវិធានការសុវត្ថិភាពសម្រាប់សហគមន៍ទេសចរត្រូវបន្តយកចិត្តទុកដាក់ផ្សព្វផ្សាយឲ្យកាន់តែផុសផុលនិងអនុវត្តឲ្យបានជាប់ជាប្រចាំតាមរយៈក្រុមការងារបានបង្កើតឡើងបាទលោកនាងជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយរបស់វិទ្យុ SBM Radio FM 107.75 MHz នៅពេលនេះយើងខ្ញុំសូមលើកយកនៅព្រឹត្តិការណ៍ព័ត៌មានពិភពលោកដែលផ្ដើមជាដំបូងពីវ៉ាក់សាំង COVID-19 គឺវ៉ាក់សាំងដែលទប់ស្កាត់នៃការរីករាលដាលជំងឺ COVID-19 Sinovac របស់ចិននោះបានដឹកទៅដល់ប្រទេសមិចស៊ីកូហើយវ៉ាក់សាំង Sinovac របស់ចិនបានទៅដល់ប្រទេសមិចស៊ីអាញាធិបតីបានរាយការណ៍ថាការដឹកជញ្ជូនវ៉ាក់សាំង COVID-19 លើកដំបូងពីក្រុមហ៊ុនចិន Sinovacបានទៅដល់ទីក្រុងមិចស៊ីកូកាលពីថ្ងៃសៅរ៍ទី21កុម្ភៈនេះវ៉ាសាំងទាំងនេះបានមកដល់ប្រហែលមួយសប្តាហ៍បន្ទាប់ពីអាជ្ញាធរសុខាភិបាលប្រកាសថាគណៈកម្មាធិការសហព័ន្ធដើម្បីការពារប្រឆាំងទៅនឹងហានិភ័យសុខភាពរបស់មិចស៊ីកូបានអនុញ្ញាតឲ្យប្រើប្រាស់ Sinovac និង CanSino ឯកអគ្គរដ្ឋទូតចិនប្រចាំប្រទេសមិចស៊ីកូលោកស៊ូជីងតៅបាននិយាយថាការមកដល់នៃវ៉ាសាំងនេះបានកត់សម្គាល់នូវភាពជឿនលឿនថ្មីនិងជោគជ័យសំខាន់សំខាន់នៅក្នុងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរលោកបន្តថាការបញ្ចប់ការផ្តល់វ៉ាសាំងនេះបង្ហាញជាថ្មីម្ដងទៀតថាប្រជាជនចិននិងមិចស៊ីកគឺជាបងប្អូននឹងគ្នាហើយវាបានឆ្លុះបញ្ចាំងពីសារៈសំខាន់ដែលចិនបានផ្ដល់ឲ្យចំពោះទំនាក់ទំនងនៃប្រទេសទាំងពីរចិនមិចស៊ីកូអនុរដ្ឋមន្ត្រីការបរទេសមិចស៊ីកលោកម៉ាថាដេលហ្កាដូក៏បានមានវត្តមាននៅពេលដែលនៃការដឹកជញ្ជូននេះដែរហើយបាននិយាយថាទំនាក់ទំនងមិចស៊ីកចិនត្រូវបានពង្រឹងតាមឧទាហរណ៍ដ៏អស្ចារ្យនេះនៃកិច្ចសហប្រតិបត្តិការរវាងភាគីទាំងពីរតាំងពីការចាប់ផ្ដើមនៃការរាតត្បាតចំណែកឯលោកចອດបារូសដាយាសប្រធានគ្លីនិកនៃសកលវិទ្យាល័យជាតិស្វាយ័តមិចស៊ីកូបានប្រាប់ថាវ៉ាសាំងចិននឹងដើរតួនាទីសំខាន់ក្នុងយុទ្ធនាការចាក់វ៉ាសាំងរបស់មិចស៊ីកហើយជាមួយគ្នានេះដែរថ្ងៃ20កុម្ភៈនោះប្រទេសចិនក៏បានផ្តល់ជំនួយវ៉ាសាំង COVID-19 ដល់ប្រទេសបេឡារុសផងដែរបាទប្រិមមស្ដាប់ជាទីមេត្រីងាកទៅព្រឹត្តិការណ៍នៃការបាតុកម្មតវ៉ានៅប្រទេសមីយ៉ាន់ម៉ាវិញម្ដងក្រោយពីរដ្ឋប្រហារយោធាគឺអាចនឹងផ្ទុះឡើងសារជាថ្មីហើយសម្រាប់ក្រុមបាតកោដែលទៀមទានិងអំពីវនីវឲ្យប្រឆាំងទៅនឹងការដណ្ដើមអំណាចរបស់យោធានោះនៅថ្ងៃច័ន្ទនេះគឺបន្ទាប់ពីមានការបង្ហូរឈាមកាលពីចុងសប្តាហ៍នោះបាតកម្មតវ៉ានៅមីយ៉ាន់ម៉ាអាចនឹងផ្ទុះឡើងជាថ្មីនៅថ្ងៃច័ន្ទបន្ទាប់ពីការបង្ហូរឈាមកាលពីចុងសប្តាហ៍នេះការភ័យខ្លាចចំពោះការប្រឈមមុខនឹងសេចក្តីស្លាប់គឺមានកាន់តែខ្លាំងឡើងរវាងក្រុមអ្នកតវ៉ានិងកងកម្លាំងសន្តិសុខខណៈបាតកម្មទ្រង់ទ្រាយធំប្រឆាំងទៅនឹងការដណ្ដើមអំណាចរបស់យោធាត្រូវបានអំពាវនាវឲ្យធ្វើឡើងនៅថ្ងៃច័ន្ទនេះដោយរំពឹងថាបាតកម្មនឹងត្រូវបានធ្វើឡើងនៅពីពេញទូទាំងប្រទេសមីយ៉ាន់ម៉ាបន្តទៀតការហៅទូរស័ព្ទចេញទៅក្រៅបណ្ដាញសង្គមត្រូវបានធ្វើឡើងដើម្បីជាការប្រមូលផ្ដុំគ្នាឆ្លើយតបទៅនឹងអំពើហិង្សាបង្ហូរឈាមកាលពីចុងសប្តាហ៍ដែលបានបន្ថែមកំហឹងទៅកាន់សាធារណជននោះក្រុមហ៊ុនលក់រាយ City Mart Holding ធំជាងគេបំផុតនៅមីយ៉ាន់ម៉ានិងបាត់ផ្សារទំនើបសម្រាប់អាជីវកម្មនៅថ្ងៃច័ន្ទនេះហើយដែលវាហាក់ដូចជាសញ្ញានៃការរៀបចំសម្រាប់ភាពចលាចលទន្ទឹមនឹងនេះការដាក់សម្ពាធពីសហគមន៍អន្តរជាតិមកលើមេដឹកនាំយោធារដ្ឋប្រហារក៏កំពុងតែមានការកើនឡើងដូចគ្នាដែរ
នៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃសៅរ៍រដ្ឋមន្ត្រីការបរទេសអង់គ្លេសលោកដូមីនិករ៉ាប់បានធ្វើការពិពណ៌នាជាមួយហេតុការណ៍បាញ់ប្រហារទៅលើក្រុមបាតកោថាជាការដាក់យោធារបស់មីយ៉ាន់ម៉ាក្នុងសកម្មភាពហួសពីខ្សែបន្ទាត់ជាបន្តទៀតហើយហើយបានគម្រាមលើវិធានការបន្ថែមទៀតជាមួយដៃគូអន្តរជាតិរបស់ខ្លួនលើការទទួលខុសត្រូវចំពោះការបំបាក់ប្រជាធិបតេយ្យនិងការបង្ក្រាបទៅលើក្រុមអ្នកតវ៉ាជាដើមនោះហើយនៅ
ที่มีเยนมาก็นังอาจมีนักนงรบีวิเรศสำหรับกาไปพิสาผ่องได้โดยจะกาสนาสมสำหรับกาดัดตนกรรมเลือกรมหุ่นได้เมียนตำแหน่งตำนงแต่นังกองกำลังประดับอาวุธระบบปฏิอาเซียในมุ่ยนิจดามกูรมลึกทานในเยสัปดาติใบหายจับตังปิดไงติมวยกุมเพะจิตไงในรถประหาเดบานเทือกาบันดังรถทาพิบาลเดบานจบชนาวระบำมีดังนอมสีเวลคือลูกสไลอุ้งซานสุจีนังบานนอมมาเนออำเภอหังซากันใต้จราหลังสมาชิกในกรมในคลอมมือนายเบอร์ฮูดวอชมาเนอในที่กรงยังกูนบานสลับการปิดไงสายรวมจมวยในตัววาปีเนในที่กรงมันดาไลเพียงขังจึงคือบทตัวปิดระบานเกลี่ยกาธาผูกเกตระบานบังสำหรับโดยมนตรีนโกบาลกาตัววาบานมันโตในขนมตีกรงเตียงปีกาปิดไงเต็ดจมวยกรมปาตะโกบานกันตินอดทุบบังพลื้นในขังกล่าวองกาสาปริจิจิตในที่กรงยังกูนต้นต้นเรื่องนี้ในไงเต็ดโดยเคลียร์ได้กบานเคยปฏิบนสอบในขนมรอเทนีในปีดาวสำหรับกันยาทเวดเคียงจีจุนโรงครัวได้ตัวตู้มรณะพีบกาปิดไงสกที่ดับประมุ่นกุมเพชชนำปีปอนมาเผยมุ้ยและสากาบังประหาดับบานคลายจีจุนโรงครัวดำบงกีในรถประหาบทต่อไปเมียนสกเดริกาธาตะบันบังสำลับได้มาเตรนโกบาลกาปิดไงตีประมุ่นไข่กุมเพชใต้คางอัญญาโทบันปาเดซัดจมพูกาเปียปอนนี่บองสไลระบจุนโรงครัวดับบานจูรวมตะวันในกันไลน์ได้กันยามยาทเวดตะบันบังประหาบานปรับซาปวดเมียนไนกีตามระยะตู้สับถาสหกรมอันตรายเตร์ทูสกามาเพียบไปบานจราอันเชียงกาตรมโชบเมือประตกาเนมิยันมาเนียงบานในเยธาปุยงจองออยปริจิจุนตังออจูรุมจลนาต่อสู่มวยนี่กู้ไปเจธากาตะเกาตัวอันตรายเตร์จมพูกาสลับระบบปาตะกอเนมิยันมากับปุ่งการหลังกาปีสัปดาห์มุนเคยถ่าจากกระพุบอังกฤษนังกาณาดาบันดาตุนกรรมทำไมแต่เลิมมันเตรยุที่มียันมาได้จบแต่ตรงแต่นังรถประหาเลือกปีนี้เตร์ในบรรดาประเทศโลกข้างในดอตเตียร์กบาลทะลังทลายตุนกรรมทำไมอย่างยกจะตกดาผ่องได้ระหดดอปีนี้การนอมเชิงสำลีบอมเประบอกมีจันมาแต่การสหรัฐอเมริกนังเอรอบบานการลังอย่างชาบรหักนงผลม่านชนำนี้ดอยออกุนจะพูกการอนุกรุปุ่นได้พดดอยประเทศลูกขังเล็กนุชนำปีปอนดอปบทตัวปีมีนกาพลับดูระบบดักนอมได้อยู่ที่เตอร์จีรัฐาภิบาลสีเวลปฏิจกรรมนี้บานร่วมจำในดอลการิหลุดล้อในเศรษฐกิจขนมสระบันดาไม่ดังนอมสหกุมรบบานมหันกาปรองประหยัดจำพูการอนุกรุดอลจำนวนนี้ได้ทาตาสกรรมอภิปการดตนกรรมหรือตะกอลโตนามุ้ยไอ้หนึ่งบังกออันตรายดอลจีวิพิบรุนเนอร์บาปริจิจุนมียันมาธรรมดาได้หรือตีคณะเปดารอดมนตรีกาบอร์ตีสหพิบรบไอ้วิพิซาอัมพีสำนาดตนกรรมและทนายจันนี้ผู้เกตมนงเจียมันเฟอร์สกรรมอภิพิพิมตีการปลุยบารมีเตียนคือถ้ากระดับสัมปีตเลอระบบโยธีคลังเป๊กวิอาจหนึ่งจำนวนอย่างมียันมากันแต่จะสนับจมวันหนึ่งชั้นก็ท่าบานขนมเปย์นี้ได้ในสังเกตการมวยจำนวนหรือปึ้งถ้ากระดับตอนกรรมทำไมระบบโลกคลังเล็กเลือมียันมาหนึ่งมิลพอลปาปอลทุ่นโง่แต่ใบจำนวนในสลับการหลังสมาชิกสหพิบรบตมนงจึงนั่งประชุมมุกหนึ่งการปีวันนิ้วออกกันแต่ชราอันดับใบพิพิซาเมื่อเลือกการอันกรุปุ่นบาลูนเนียงจีตีเมตรีสำแดงดิโจฮุนเซนกบาลบัดมาหน่อยโปรอดเจงเตอร์ประเทศไทยเวียดนามหรือลาวจะได้ขาดได้ประตูใบจีสโลฟฉบับก็ดอยโดยกาบัดขังเลยนี่คือระซาแต่ญาโทนในประเทศนู้กับปุ่งไต่กรุบกรองก็ไม่มีในโจตามจะรอพรมแดนขนงประเทศระบอกล้วนหายจมูกคะแนนได้สำแดงบ้านมันต่อท่าสำหรับประชาโปรอดกัมพูชียังได้เวิร์ลตลอดโจขนงประเทศวิ่งคือกัมพูชีในแต่ตัวดอได้แต่เตอร์ทุ่ยจะตะลิสาบ้านเตรมเตอร์บาลูนเนียงจีตีเมตรีตุบใบทาขนงกะลาติสานี้สำแดงดิจูคนแสนมันตวนสำราญอ่อยบัดพิธีมงคลกาพิธีจุบจุ้มนังสลาเรียนลายตีดาวเหนือเปลือกดีได้กาทลายซาปิเซบนตวนมวยดำใบระซาจมโฮตุบสกัดนังกาเปียจมือฉลองมวยนี่
សម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍ថានឹងមិនបិទពិធីមង្គលការពិធីជួបជុំនិងមិនទាន់ប្រកាសឲ្យបិទសាលារៀននោះទេក៏ប៉ុន្តែសម្តេចតេជោទទូចឲ្យអនុវត្តតាមវិធី3ការពារ3កុំនិងត្រូវតែអនុវត្តតាមវិធានសុវត្ថិភាពរបស់ក្រសួងសុខាភិបាលជាដាច់ខាតសូមបញ្ជាក់ថាករណីឆ្លងសហគមន៍លើកទី3នេះផ្ដើមចេញពីស្ត្រីជនជាតិចិនម្នាក់ហើយការឆ្លង31អ្នកផ្សេងទៀតក្នុងព្រឹត្តិការណ៍នេះគឺកើតឡើងទៅលើជនជាតិចិនទាំងអស់ដូច្នេះសម្តេចតេជោហ៊ុនសែនសូមកុំឲ្យរើសអើងទៅលើជនជាតិចិនពីព្រោះការឆ្លងកន្លងមកគឺកើតមានឡើងគ្រប់ជាតិសាសន៍បាលូននាងជាទីមេត្រីព្រឹត្តិការសហគមន៍20កុម្ភៈនេះសម្តេចតេជោហ៊ុនសែនបានស្នើទៅដល់ប្រជាពលរដ្ឋយើងនៅក្នុងរាជធានីភ្នំពេញទាំងអស់បើមិនមានការចាំបាច់សូមកុំចេញពីផ្ទះរីកាបន្ថែមនៅកញ្ញាកែវគន្ធានៅក្នុងការអញ្ជើញថ្លែងសារពិសេសទៅកាន់ប្រជាពលរដ្ឋទូទាំងប្រទេសសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានទទូចឲ្យប្រជាពលរដ្ឋនៅទីក្រុងភ្នំពេញកុំចេញពីផ្ទះក្នុងករណីមិនចាំបាច់សម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍ថាខ្ញុំស្នើឲ្យប្រជាពលរដ្ឋនៅទីក្រុងភ្នំពេញសូមកុំចេញពីផ្ទះក្នុងករណីមិនចាំបាច់ព្រោះថាក្នុងអំឡុងពេលនេះយើងពុំទាន់ដឹងថាអ្នកដែលពាក់ព័ន្ធនឹងក្លឹប N8បានចល័តឬធ្វើដំណើរទៅទីណាខ្លះនៅឡើយទេក៏បញ្ជាក់ផងដែរថាក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដែលសម្តេចតេជោទើបដាក់នាមឲ្យនាព្រឹកនេះត្រឹមតែរយៈពេល10ម៉ោងក្រសួងសុខាភិបាលបានរកឃើញករណីឆ្លងថ្មីចំនួន32នាក់ទាក់ទិននឹងករណីផ្ទុះឆ្លងខាងលើនេះសម្តេចតេជោបានដាក់មូលហេតុចម្បងមួយចំនួនមូលហេតុទី1បណ្ដាលមកពីបងប្អូនប្រជាពលរដ្ឋខ្មែរដែលមានបំណងទៅក្រៅប្រទេសប៉ុន្តែគាត់មានផ្ទុកវិជ្ជមានវីរុសកូវីដ -19 មូលហេតុទី2បណ្ដាលមកពីអ្នកពាក់ព័ន្ធនឹងក្លឹប N8 ដែលនៅក្នុងនោះក៏មានអ្នកវិជ្ជមានកូវីដ -19 ផងដែរនិងមូលហេតុទី3បណ្ដាលមកពីស្ត្រី4នាក់ជនជាតិចិនដែលបានរត់គេចពីសន្តាគារសុខាលោកនាងជាទីមេត្រីក្រសួងសុខាភិបាលនៅសាលារាជធានីភ្នំពេញបានអំពាវនាវសូមអ្នកដែលចូលទៅកាន់ក្លឹប N8 ចាប់ពីថ្ងៃទី4ដល់ថ្ងៃទី19ខែកុម្ភៈនិងអ្នកពាក់ព័ន្ធព្រឹត្តិការណ៍សហគមន៍20កុម្ភៈធ្វើចត្តាលេខស័កនិងធ្វើតេស្ត COVID-19 នៅមណ្ឌលសុខភាពចាក់អង្រេរីកាជូនដល់កញ្ញាពឺសុធារីអនុវត្តតាមប្រសាសន៍របស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅក្នុងឱកាសថ្លែងសារជូនជនរួមជាតិនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2021នេះក្រសួងសុខាភិបាលនិងរដ្ឋបាលរាជធានីភ្នំពេញនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2021សូមអំពាវនាវដល់ប្រជាពលរដ្ឋដែលចូលទៅកំសាន្តនៅក្លឹប N8 ចាប់ពីថ្ងៃទី4ដល់ថ្ងៃទី19ខែកុម្ភៈឆ្នាំ2021និងអ្នកដែលពាក់ព័ន្ធករណីវិជ្ជមានក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈធ្វើចត្តាលិខិតឲ្យបានត្រឹមត្រូវនិងធ្វើតេស្តរកCOVID-19 ជាចាំបាច់នៅមណ្ឌលសុខភាពចាក់អង្រេការអំពាវនាវនេះបានធ្វើឡើងដើម្បីឲ្យប្រជាពលរដ្ឋនិងបងប្អូនដែលបានចូលទៅក្នុងក្លឹប N8 នៅម្ដុំស្តាតអូឡាំពិកនិងអ្នកជាប់ពាក់ព័ន្ធព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះចូលរួមសហការក្នុងការឈានទៅបិទបញ្ចប់ព្រឹត្តិការណ៍សហគមន៍20កុម្ភៈឲ្យបានឆាប់រហ័សលោកស្រីយុសម្បត្តិរដ្ឋលេខាធិការនៃក្រសួងសុខាភិបាលបានបញ្ជាក់ឲ្យដឹងយ៉ាងដូចនេះថាសូមប្រជាពលរដ្ឋគ្រប់លំដាប់ថ្នាក់ទាំងអស់ដែលមានការពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈក៏ដូចជាពាក់ព័ន្ធនឹងក្លឹប N8 ឬក៏ពាក់ព័ន្ធជាមួយនឹងករណីវិជ្ជមាន COVID-19 នៃព្រឹត្តិការណ៍សហគមន៍20កុម្ភៈសូមមេត្តារស់រន់ទៅពិនិត្យសុខភាពនិងយកសំណាក់នៅមណ្ឌលសុខភាពចាក់អង្រែហើយធ្វើចត្តាលិខិតរយៈពេល14ថ្ងៃជាកំហិនធ្វើដូច្នោះដើម្បីចូលរួមទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ឆ្លងចូលសហគមន៍ក្នុងរាជធានីភ្នំពេញសូមជម្រាបផងដែរថាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2021នេះបានប្រកាសពីការឆ្លងជំងឺ COVID-19 ចូលសហគមន៍ជាលើកទី3ដោយសម្តេចប្របានប្រសិទ្ធនាមព្រឹត្តិការណ៍នេះថាព្រឹត្តិការណ៍សហគមន៍20កុម្ភៈហើយចំណុចចាប់ផ្ដើមនៃការរីករាលដាលឆ្លងសហគមន៍នេះផ្ដើមចេញនៅក្លឹប N8 ដែលជាទីតាំងស្ថិតនៅម្ដុំស្តាតអូឡាំពិកសម្តេចបានបញ្ជាក់ថាត្រឹមតែរយៈពេល10ម៉ោងប៉ុណ្ណោះក្រសួងសុខាភិបាលបានរកឃើញការឆ្លងជំងឺ COVID-19 ចូលសហគមន៍ក្នុងទ្រង់ទ្រាយធំរហូតដល់ទៅ32ករណីដែលជាករណីមិនធ្លាប់មាននៅក្នុងប្រទេសកម្ពុជាសម្តេចបានអំពាវនាវឲ្យប្រជាពលរដ្ឋអនុវត្តនូវវិធានការការពារ COVID-19 3ការពារនិង3កុំដើម្បីឈានទៅដល់ការបិទបញ្ចប់សហគមន៍20កុម្ភៈឲ្យបានឆាប់រហ័សបាលូននាងជាទីមេត្រីទៅកាន់ខេត្តបន្ទាយមានជ័យឯនោះវិញគឺឯកឧត្តមឧបនាយករដ្ឋមន្ត្រីកែកឹមយ៉ានសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជាបានដឹកនាំប្រជុំសបផ្សាយរបាយការណ៍គណៈកម្មាធិការកណ្ដាលស្ដីពីសភាពការទូតទៅការងារគណបកឆ្នាំ2020និងទិសដៅបន្តរាយការណ៍ជូនដល់កញ្ញាពឺសុធារី
ឧបនាយករដ្ឋមន្ត្រីកាយកំចាន់សមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាប្រធានក្រុមការងារគណៈបកចុះមូលដ្ឋានខេត្តបន្ទាយមានជ័យនៅព្រឹកថ្ងៃទី20ខែកុម្ភៈឆ្នាំ2021នេះបានដឹកនាំក្រុមការងារទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រមជាតិនិងថ្នាក់មូលដ្ឋានខេត្តបន្ទាយមានជ័យប្រជុំផ្សព្វផ្សាយរបាយការណ៍គណៈកម្មាធិការកណ្ដាលស្ដីពីសភាពការទូទៅការងារគណៈបកឆ្នាំ2020និងទិសដៅឆ្នាំ2021ឧបនាយករដ្ឋមន្ត្រីកាយកំចាន់បានសម្ដែងនៅកាន់ដឹករលឹងនិងនាំការផ្ដាំផ្ញើសាកសួរសុខទុក្ខនិងជូនពរជ័យពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងជាប្រធានគណៈបកយុវជនកម្ពុជាសម្ដេចពញាចក្រីហេងសំរិនប្រធានកិត្តិយសគណៈបកសម្ដេចក្រឡាហោមសូខេងអនុប្រធានគណៈបកសម្ដេចវិបុលសេនាភក្តីសាយឈុំអនុប្រធានគណៈបកជូនចំពោះសមាជិកសមាជិកាគណៈបកជនរួមជាតិនៅក្នុងខេត្តបន្ទាយមានជ័យទាំងអស់នៅក្នុងឱកាសនោះឧបនាយករដ្ឋមន្ត្រីកែកំចាន់បានវាតម្លៃខ្ពស់ចំពោះសមិទ្ធផលដែលគណៈបកបានទទួលនៅក្នុងកលតិសៈដែលពិភពលោកទាំងមូលនិងកម្ពុជាកំពុងតែប្រឈមនឹងការរីករាលដាលនៃជំងឺ COVID-19 ហើយក៏មិនភ្លេចសម្ដែងនូវការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះគណៈបកគ្រប់ថ្នាក់អាជ្ញាធរដែនដីសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងប្រជាជនខេត្តបន្ទាយមានជ័យទាំងមូលដែលបានរួមចំណែកយ៉ាងធំធេងក្នុងកិច្ចការពង្រឹងខឿនការពារជាតិការពារឯករាជ្យអធិបតេយ្យបរណភាពទឹកដីនៃមាតុភូមិរក្សាបានស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សង្គមទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 បញ្ហាគ្រឿងញៀនក្នុងសហគមន៍ដោះស្រាយបាននៅបញ្ហាគ្រោះទឹកជំនន់ទប់ស្កាត់បាននៅរាល់ការប៉ុនប៉ងធ្វើបដិវត្តពណ៌និងផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ពីពួកប្រឆាំងនិងមជ្ឈដ្ឋានអគតិនានានិងជំរុញបានការអភិវឌ្ឍសេដ្ឋកិច្ចសង្គមមួយនិងធននិងបដិវត្តដែលបណ្ដាលមកពីជំងឺ COVID-19 ឧបនាយករដ្ឋមន្ត្រីកែកំចាន់បានថ្លែងអំណរអគុណចំពោះសមាជិកសមាជិកាគណៈបកនិងប្រជាពលរដ្ឋទូទាំងប្រទេសនៅក្នុងខេត្តបន្ទាយមានជ័យដែលតែងតែផ្ដល់យុត្តិធម៌ផ្ដល់ជំនឿនិងផ្ដល់ការគាំទ្រយ៉ាងធំធេងចំពោះការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជានៅគ្រប់កលតិសៈនិងសូមគោរពដឹងគុណចំពោះកម្មាភិបាលយុត្តិជនអ្នកស្នេហាជាតិគ្រប់ចំនួនដែលបានប្រយុទ្ធតស៊ូពលីកម្មយ៉ាងអង់អាចក្លាហានបំផុតដើម្បីឯករាជ្យសន្តិភាពសេរីភាពអធិបតេយ្យភាពបូរណភាពនិងវឌ្ឍនភាពនៃមាតុភូមិកម្ពុជាបានលោកនាងជាទីមេត្រីងារទៅកាន់ខេត្តតាកែវអភិបាលស្រុកសំរោងលោកកេតម៉ៅបានធ្វើការណែនាំទៅដល់អាជ្ញាធរមូលដ្ឋានត្រូវធ្វើការអប់រំទៅដល់បងប្អូនប្រជាពលរដ្ឋយើងសូមកុំឲ្យសាងសង់លើដីចំណីផ្លូវសាធារណៈព្រោះវានាំឲ្យខូចខាតទ្រព្យសម្បត្តិរបស់ពួកគាត់រីកាជូនដល់កញ្ញាកែវគន្ធាអភិបាលស្រុកសំរោងលោកកេតម៉ៅបានធ្វើការណែនាំដល់អាជ្ញាធរមូលដ្ឋានត្រូវធ្វើការអប់រំទៅដល់បងប្អូនប្រជាពលរដ្ឋពេលសាងសង់ផ្ទះឬសាងសង់របងសូមកុំសាងសង់លើដីចំណីផ្លូវរបស់រដ្ឋព្រោះវានាំឲ្យខូចខាតទ្រព្យសម្បត្តិរបស់ពួកគាត់ថ្លែងនៅក្នុងពិធីជួបសំណេះសំណាលជាមួយបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយផ្លូវកៅស៊ូចំនួន6ភូមិស្ថិតក្នុងឃុំត្រៀនៅរសៀលថ្ងៃសុក្រទី19ខែកុម្ភៈឆ្នាំ2021នេះលោកកេតម៉ៅអភិបាលស្រុកសំរោងបានមានប្រសាសន៍បន្តថាអញ្ញាធមូលដ្ឋានគួរតែពិនិត្យឲ្យបានច្បាស់នៅមុនពេលដែលប្រជាពលរដ្ឋសាងសង់ផ្ទះឬក៏របងនៅលើដីចំណីផ្លូវដែលនាំឲ្យប៉ះពាល់និងខូចខាតផលប្រយោជន៍របស់ពួកគាត់ពិសេសក៏ត្រូវពិនិត្យផងដែរលើឯកសារថាតើមានច្បាប់សាងសង់ត្រឹមត្រូវដែរឬទេលោកអភិបាលស្រុកបន្តទៀតថាដីចំណីផ្លូវនេះគឺមានចែងយ៉ាងច្បាស់ហើយអំពីអាក់ដែលកំណត់ចេញពីអាក់ប៉ុន្មានម៉ែត្រទៅលើដីចំណីផ្លូវដូច្នេះហើយដើម្បីជៀសវាងបញ្ហាកុំឲ្យកើតមានឡើងឬនាំឲ្យខូចខាតទ្រព្យសម្បត្តិប្រជាពលរដ្ឋក្នុងនាមយើងជាអាជ្ញាធរត្រូវធ្វើការអប់រំណែនាំប្រជាពលរដ្ឋឲ្យបានយល់ដឹងកាន់តែច្បាស់អំពីចំណីផ្លូវនេះនិងធានាបានថាពុំមានការសាងសង់រំលោភលើចំណីផ្លូវនេះលោកបន្តថាការហាមឃាត់មិនឲ្យប្រជាពលរដ្ឋសាងសង់លើដីចំណីផ្លូវនេះគឺជាការចូលរួមចំណែកនិងបង្ហាញឲ្យឃើញពីការយល់ដឹងការគោរពច្បាប់របស់ប្រជាពលរដ្ឋទៅលើដីចំណីផ្លូវពិសេសគឺនៅពេលដែលរដ្ឋត្រូវធ្វើការពង្រីកផ្លូវឬជួសជុលផ្លូវចាក់កៅស៊ូជាដើមគឺมันមានការប៉ះពាល់ឬខូចខាតទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋនោះឡើយជាមួយគ្នានេះដែរលោកកេតម៉ៅក៏បានធ្វើការអំពាវនាវទៅដល់បងប្អូនប្រជាពលរដ្ឋនៅពេលដែលទទួលបានផ្លូវចាក់កៅស៊ូស្អាតហើយសូមមេត្តាគោរពច្បាប់ចរាចរណ៍ឲ្យបានទាំងអស់គ្នាមិនត្រូវធ្វើការបើកខ្វះការប្រុងប្រយ័ត្នឬមានជាតិស្រវឹងនោះឡើយហើយក៏សំណូមពរទៅដល់ក្រុមការងារសាងសង់ផ្លូវសូមធ្វើផ្លូវឲ្យមានគុណភាពល្អរឹងមាំនិងត្រឹមត្រូវតាមបទដ្ឋានបច្ចេកទេសបាទលោកនាងជាទីមេត្រីសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាបានអញ្ជើញបញ្ចុះបឋមសិក្សាសាងសង់អគារសិក្សាថ្មីកម្ពុជា2ជាន់នៅស្រុកពញាក្រែកខេត្តត្បូងឃ្មុំរីកាជូនដល់កញ្ញាកែវគន្ធា
សម្ដេចពញាចក្រីហេងសំរិនប្រធានរដ្ឋសភានិងសម្ដេចធម្មវិសុទ្ធវង្សាសៅទីហេងសំរិនអញ្ជើញបញ្ចុះបឋមសិក្សាសាងសង់អគារសិក្សាថ្មីកំពស់2ជាន់មាន12បន្ទប់នៅភូមិអណ្ដងជ្រៃឃុំកក់ស្រុកពញាក្រៃខេត្តត្បូងឃ្មុំដើម្បីឆ្លើយតបទៅនឹងតម្រូវការក្នុងការសិក្សារៀនសូត្ររបស់សិស្សានុសិស្សនៅក្នុងមូលដ្ឋានថ្លែងក្នុងឱកាសនោះសម្ដេចពញាចក្រីហេងសំរិនរំលឹកថាតំបន់នេះកន្លែងនេះគ្មានផ្លូវគមនាគមន៍មកដល់ទេពលអតីតកាលសុទ្ធតែព្រៃគ្មានសាលាគ្មានផ្លូវហើយប្រជាជននៅតំបន់កន្លែងនេះគ្មានចំណេះដឹងបើបានរៀនសូត្រគឺរៀនតាមវត្តក្នុងកុដិសាលាឆាន់ប៉ុណ្ណោះហើយភ្នាក់ច្រើនអ្នកបន្តបានរៀនសូត្រមានតែអ្នកបួសរៀនទៅបានបន្តការសិក្សាជាមួយវិស័យព្រះពុទ្ធសាសនាជាបន្តបន្ទាប់រហូតបច្ចុប្បន្នសម្ដេចប្រធានរដ្ឋសភាក៏បានអភិវនីយដល់មាតាបិតាសិស្សទាំងអស់ត្រូវបញ្ជូនកូនទៅសិក្សាឲ្យបានគ្រប់គ្នាហើយសម្ដេចក៏អភិវនីយដល់យុវជនដែលជាទំពាំងស្នងឫស្សីជាអ្នកបន្តវេនក្នុងការគ្រប់គ្រងនិងអភិវឌ្ឍប្រទេសជាតិត្រូវខិតខំប្រឹងប្រែងរៀនសូត្រឲ្យបានខ្ពង់ខ្ពស់ហើយក្លាយជាយុវជនគំរូដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ទាំងចំណេះដឹងនិងចរិយាសម្បត្តិដែលនឹងក្លាយជាអ្នកដឹកនាំនៅក្នុងពេលអនាគតទាំងការគ្រប់គ្រងស្ថាប័នក៏ដូចជាមេគ្រួសារផងដែរឆ្លៀតឱកាសនេះសម្ដេចប្រធានរដ្ឋសភាក៏បានជម្រាបពលរដ្ឋអញ្ញាធមូលដ្ឋានពីសភាពការប្រទេសជាតិការរីចម្រើនរបស់សង្គមជាតិនៅក្រៅមលុបសុខសន្តិភាពពិសេសការវិវត្តនៃជំងឺ COVID-19 សម្ដេចលើកឡើងថារីរដ្ឋាភិបាលបានគ្រប់គ្រងនិងដោះស្រាយវិបត្តិនេះទាន់ពេលវេលាតាមរយៈការដាក់ចេញនូវយុទ្ធសាស្ត្រនិងវិធានការច្បាស់លាស់ម៉ឺងម៉ាត់ម៉ត់ចត់និងគ្រប់ជ្រុងជ្រោយដូចជាកម្មវិធីជំនួយសង្គមពិសេសការឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងជនងាយរងគ្រោះក្នុងអំឡុង COVID-19 ការឧបត្ថម្ភសាច់ប្រាក់ពលករជូនកម្មករបាត់បង់ការងារការឧបត្ថម្ភសាច់ប្រាក់ចំពោះស្ត្រីមានផ្ទៃពោះនិងក្មេងអាយុក្រោម2ឆ្នាំនិងវិធានការអន្តរាគមន៍ផ្នែកសេដ្ឋកិច្ចជាដើមជាមួយគ្នានេះរីរដ្ឋាភិបាលបានកំពុងស្វាស្វែងរកវ៉ាក់សាំងការពារមកចាក់ជូនពលរដ្ឋដោយឥតគិតប្រាក់នៅក្នុងនោះកាលពីពេលថ្មីៗនេះកម្ពុជាបានទទួលវ៉ាក់សាំងពីមិត្តចិនប្រមាណ60ម៉ឺនដូសហើយបានកំពុងដំណើរការចាក់ជូនបុគ្គលិកអតិភិបនានាជាពិសេសមន្ត្រីសុខាភិបាលជួរមុខនគរបាលនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទដែលជាអ្នកប្រឈមខ្លាំងនឹងផ្ទាល់ទៅនឹងជំងឺ COVID-19 ជាមួយគ្នានេះសម្ដេចប្រធានរដ្ឋសភាបានក្រើនរំលឹកចំពោះអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់ក្នុងខេត្តត្បូងឃ្មុំត្រូវបន្តរួមគ្នាធ្វើអន្តរាគមន៍ដោះស្រាយបញ្ហាពលរដ្ឋឲ្យទាន់ពេលវេលាចំបញ្ហាចំពោះមុខជាពិសេសត្រូវបន្តជំរុញលើកទឹកចិត្តពលរដ្ឋអនុវត្តវិធានការការពារជំងឺ COVID-19 ឲ្យបានខ្ជាប់ខ្ជួនមិនអាចធ្វើប្រហែសបានឡើយដោយសារសកលលោកនៅតែប្រឈមនឹងជំងឺរាតត្បាតនេះរៀងរាល់ថ្ងៃនៅឡើយលោកនាយកជាទីមេត្រីបើតាមរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការកម្ពុជាឯកឧត្តមប្រសិទ្ធខុនបានដឹងថាកម្ពុជាបានស្នើទិញវ៉ាក់សាំងបង្ការជំងឺ COVID-19 ពីប្រទេសឥណ្ឌាចំនួនដល់ទៅ5លានដូសរីឯការរឿងនេះដល់កញ្ញាកែវគុន្ធាលោកឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការកម្ពុជាបានប្រាប់លោកស៊ូប្រមាណយ៉ាំចៃសានការរដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋឥណ្ឌាថាកម្ពុជាត្រូវការទិញវ៉ាក់សាំងបង្ការជំងឺ COVID-19 ចំនួន5លានដូសដែលស្នើសុំឲ្យភាគីឥណ្ឌាផ្គត់ផ្គង់វ៉ាក់សាំងនេះក្នុងដំណាក់កាលដំបូងចំនួន1លានដូសការបញ្ជាក់អំពីផែនការទិញវ៉ាក់សាំងនេះបានធ្វើឡើងនៅក្នុងកិច្ចសន្ទនាទ្វេភាគីតាមទូរស័ព្ទរវាងរដ្ឋមន្ត្រីក្រសួងការបរទេសទាំងពីរនៅម៉ោង5:00នាទីល្ងាចថ្ងៃទី18ខែកុម្ភៈឆ្នាំ2021ម្សិលមិញដើម្បីពិភាក្សាអំពីថ្នាំបង្ការជំងឺ COVID-19 និងការរួមគ្នាប្រយុទ្ធប្រឆាំងនឹងជំងឺនេះសេចក្តីប្រកាសអំពីលទ្ធផលនៃកិច្ចសន្ទនាខាងលើបានបញ្ជាក់ថាអាយដាមឧបនាយករដ្ឋមន្ត្រីបានជម្រាបជូនសមភាគីឥណ្ឌាថាកម្ពុជាត្រូវការទិញវ៉ាក់សាំងបង្ការជំងឺ COVID-19 ចំនួន5លានដូសដោយស្នើសុំឲ្យភាគីឥណ្ឌាផ្គត់ផ្គង់វ៉ាក់សាំងនេះក្នុងដំណាក់កាលដំបូងចំនួន1លានដូសក្នុងឱកាសនោះអាយដាមក៏បានគូបញ្ជាក់ផងដែរថាសម្ដេចតេជោនាយករដ្ឋមន្ត្រីសម្រាប់ទិញវ៉ាក់សាំងបង្ការជំងឺ COVID-19 ពីឥណ្ឌាដោយសារកម្ពុជានិងឥណ្ឌាមានប្រវត្តិទំនាក់ទំនងយ៉ាងជិតស្និទ្ធនិងម្យ៉ាងទៀតដោយសារប្រជាជនកម្ពុជាជឿទុកចិត្តលើថ្នាំពេទ្យនិងសេវាសុខភាពរបស់ឥណ្ឌាដែលមានតម្លៃសមរម្យនិងមានប្រសិទ្ធភាពខ្ពស់នៅក្នុងជំនួបនោះលោកឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនក៏បានសាទរចំពោះការខិតខំប្រឹងប្រែងរបស់ប្រទេសឥណ្ឌាដែលបានអភិវឌ្ឍវ៉ាក់សាំងបង្ការជំងឺ COVID-19 ចំនួន2ប្រភេទប្រកបដោយជោគជ័យនិងបានថ្លែងកោតសរសើរ
ើរកាយវិការមនុស្សធម៌អន្តរជាតិរបស់ឥណ្ឌាចំពោះការបរិច្ចាគនិងលក់វ៉ាក់សាំងបង្ការជំងឺ COVID-19 រាប់លានដុល្លារដល់ប្រទេសជាច្រើនលោកបានថ្លែងអំណរគុណដល់រដ្ឋាភិបាលឥណ្ឌាដែលបានអនុម័តផ្គត់ផ្គង់វ៉ាក់សាំងបង្ការជំងឺ COVID-19 ចំនួន 100,000 ដុលដល់កម្ពុជាតាមរយៈវិទ្យាស្ថានសេរ៉ូមនៃប្រទេសឥណ្ឌាផ្អែកលើកិច្ចសន្យាពាណិជ្ជកម្មទោះបីជាមានការប្រកួតប្រជែងនិងសំណើជាច្រើនពីប្រទេសដៃគូនិងតម្រូវការក្នុងស្រុកក៏ដោយជាការឆ្លើយតបលោកចៃសាកាបានបញ្ជាក់ថាបច្ចុប្បន្ននេះប្រទេសឥណ្ឌាមានតម្រូវការវ៉ាក់សាំងបង្ការជំងឺ COVID-19 ខ្ពស់ទាំងតម្រូវការក្នុងស្រុកនិងក្រៅស្រុកលោកបានបញ្ជាក់ច្បាស់ថាដោយសារសម្ដេចតេជោនាយករដ្ឋមន្ត្រីបានដាក់សំណើទៅនាយករដ្ឋមន្ត្រីឥណ្ឌា Narendra Modi ហើយប្រទេសឥណ្ឌាចាត់ទុកសម្ដេចតេជោនាយករដ្ឋមន្ត្រីជាឥស្សរជនដ៏សំខាន់និងជាថ្នាក់ដឹកនាំដ៏គួរឲ្យគោរពលោកនឹងរាយការណ៍សំណើសុំទិញវ៉ាក់សាំងបង្ការជំងឺ COVID-19 ចំនួន5លានដូសនេះជូននាយករដ្ឋមន្ត្រី Narendra Modi ព្រមទាំងបានសន្យាថានឹងខិតខំជួយកម្ពុជាឲ្យបានវ៉ាក់សាំងឥណ្ឌាបានផលិតវ៉ាក់សាំងបង្ការជំងឺ COVID-19 ចំនួន2ប្រភេទដែលរដ្ឋាភិបាលបានអនុញ្ញាតឲ្យប្រើប្រាស់រួចហើយដែរក្នុងនោះទី1គឺវ៉ាក់សាំងឈ្មោះ Covaxin របស់មន្ទីរពិសោធន៍ឥណ្ឌា Bharat Biotech និងទី2គឺវ៉ាក់សាំងឈ្មោះ Covishield ដែលមានការរួមសហការពីមន្ទីរពិសោធន៍អង់គ្លេស AstraZeneca វ៉ាក់សាំងទាំងពីរប្រភេទនេះផលិតដោយវិទ្យាស្ថានសេរ៉ូមឥណ្ឌាដែលជាក្រុមហ៊ុនផលិតវ៉ាក់សាំងធំជាងគេក្នុងលោកបាទលោកនាងជាទីមេត្រីនិយាយពីសហរដ្ឋអាមេរិកគឺប្រធានាធិបតីលោក Biden បានប្រាប់អឺរ៉ុបថាអាមេរិកត្រឡប់មកវិញហើយប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden បាននិយាយនៅថ្ងៃនេះថាសហរដ្ឋអាមេរិកកំពុងវិលត្រឡប់មករកភាពដៃគូឆ្លងមហាសមុទ្រអាត្លង់ទិកហើយនឹងដោះស្រាយបញ្ហាប្រឈមនានាដូចជាការផ្លាស់ប្តូរអាកាសធាតុនិងការរីករាលដាលជំងឺ COVID-19 លោក Biden បាននិយាយថាលោកកំពុងផ្ញើសារយ៉ាងច្បាស់ទៅកាន់ពិភពលោកអាមេរិកវិលត្រឡប់មកវិញសម្ព័ន្ធមិត្តអាតឡង់តិចត្រឡប់មកវិញហើយហើយយើងក៏មិនងាកក្រោយដែរលោក Biden ក្នុងនាមជាប្រធានាធិបតីអាមេរិកដំបូងគេដែលចូលរួមព្រឹត្តិការណ៍នេះបាននិយាយថារដ្ឋបាលរបស់លោកនឹងធ្វើការជិតស្និទ្ធជាមួយដៃគូសហភាពអឺរ៉ុបនិងដៃគូនៅទូទាំងទ្វីបអឺរ៉ុបដោយសង្កត់ធ្ងន់ថាសហរដ្ឋអាមេរិកបដិញ្ញាចិត្តយ៉ាងពេញលេញចំពោះសម្ព័ន្ធមិត្តជាមួយអង្គការ NATO ដោយសម្ដៅទៅលើទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងអឺរ៉ុបដែលកាន់តែអាក្រក់ទៅអាក្រក់ទៅក្នុងអាណត្តិរបស់អតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនោះលោក Biden បន្តថាខ្ញុំដឹងថាប៉ុន្មានឆ្នាំមកនេះមានភាពតានតឹងនឹងការសារល្បងទំនាក់ទំនងអាត្លង់តិចហើយអាមេរិកបដិញ្ញាធ្វើទំនាក់ទំនងជាមួយអឺរ៉ុបឡើងវិញទីក្រុង Washington នឹងធ្វើការជិតស្និទ្ធជាមួយដៃគូអឺរ៉ុបដើម្បីឆ្លើយតបទៅនឹងបញ្ហាប្រឈមរួមគ្នាហើយនឹងបន្តគាំទ្រគោលដៅរបស់អឺរ៉ុបលោកក៏បានជំរុញឲ្យសម្ព័ន្ធមិត្តអឺរ៉ុបនិងសហរដ្ឋអាមេរិកបដិញ្ញាចិត្តក្នុងការប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុដោយព្រមានពីវិបត្តិសេដ្ឋកិច្ចសកលលោកបាននិយាយទៀតថាការរីករាលដាលនៃជំងឺ COVID-19 គឺជាឧទាហរណ៍មួយដែលទាមទារឲ្យមានកិច្ចសហប្រតិបត្តិការជាសកលដោយអំពាវនាវឲ្យមានការកែទម្រង់របងការសុខភាពពិភពលោកនិងការកសាងប្រព័ន្ធអង្គការសហប្រជាជាតិដែលផ្ដោតលើការគម្រាមកំហែងជីវសាស្ត្រនិងអាចផ្ដួចផ្ដើមសកម្មភាពយ៉ាងឆាប់រហ័សបាទលោកនាងជាទីមេត្រីព្រឹត្តិការណ៍ពិភពលោកជាបន្តលើកយកនូវវិបត្តិរដ្ឋប្រហារយោធានៅប្រទេសមីយ៉ាន់ម៉ាវិញម្ដងតើរបបយោធានៅមីយ៉ាន់ម៉ាបានជាឥទ្ធិពលអ្វីខ្លះដល់ការវិនិយោគរបស់បរទេសក្រុមហ៊ុននិងអាជីវកម្មនៅមីយ៉ាន់ម៉ាបានចាប់ផ្ដើមទម្លាប់ខ្លួននឹងការពិតបន្ទាប់ពីក្រុមយោធាកាន់អំណាចជារដ្ឋាភិបាលនៅដើមខែកុម្ភៈដោយគិតបន្ទល់ពេលនេះជាង1ទសវត្សរ៍មកហើយដែលមីយ៉ាន់ម៉ាបានចាប់ផ្ដើមរបបនយោបាយលទ្ធិប្រជាធិបតេយ្យបើកទ្វារស្វាគមន៍ការវិនិយោគពីបរទេសវិស័យឧស្សាហកម្មដូចជាការរុកប្រេងទីផ្សារលក់ដុំនិងរាយសារគមនាគមន៍ធានារ៉ាប់រងនិងធនាគារបានដំណើរការក្រោមភាពជោគជ័យរបស់លោកស្រីអ៊ុងសានស៊ូជីយ៉ាងភ្លុកទឹកភ្លុកដីកាលពីបោះឆ្នោតឆ្នាំ2015បានបោះសម្អាតនូវភាពផ្ដាច់ការនិងបើកផ្លូវដល់លទ្ធិប្រជាធិបតេយ្យចំណែកការវិនិយោគរបស់បរទេសក៏បានមកគោជាច្រើនគម្រោងធនាគារពិភពលោក World Bank បង្ហាញថាលំហូរទុនវិនិយោគពីបរទេសហូរចូលមកដែលនាំឲ្យទិន្នផលសរុបក្នុងស្រុក GDP កើនដល់ទៅ 6% នៅក្នុងឆ្នាំ2015និងកើន 1.7% នៅក្នុងឆ្នាំ2018បច្ចុប្បន្នដោយអំណាចត្រូវបានធ្លាក់ចូលក្នុងដៃក្រុមយោធាបង្កឲ្យមានការព្រួយបារម្ភដល់ការវិនិយោគរបស់វិនិយោគទុនបរទេសលោក Tweetwaiten ដែលជាសាស្ត្រាចារ្យរងនៃធុរកិច្ចអន្តរជាតិបានឲ្យដឹងថារដ្ឋប្រហារគឺជាសុបិនអាក្រក់បំផុតសម្រាប់វិនិយោគិនអាជីវកម្មចង់បាននៅស្ថានភាពមួយមានស្ថិរភាពនិងភាពច្បាស់លាស់តែឥឡូវរឿងអ្វីក៏អាចកើតឡើងបានដូច្នេះភាពជឿជាក់
ហាក់ថយចុះព្រឹត្តិការណ៍នេះបង្ហាញថាមីយ៉ាន់ម៉ាគឺជាកន្លែងវិនិយោគដ៏ប្រថុយប្រថាននិងមានគ្រោះថ្នាក់បំផុតសម្រាប់ការវិនិយោគបរទេសវិស័យផលិតកម្មបានចាប់ផ្ដើមឃើញសញ្ញាធ្លាក់ចុះលោកសាស្ត្រាចារ្យបន្តថាសម្រាប់ផលិតផលដែលផលិតនៅមីយ៉ាន់ម៉ាពិបាកនៅក្នុងការស្វែងរកអតិថិជនខ្លាំងណាស់គម្រោងហេដ្ឋារចនាសម្ព័ន្ធធំៗ ដូចជាតំបន់ឧស្សាហកម្មនិងតំបន់សេដ្ឋកិច្ចពិសេសក៏ទទួលរងផលប៉ះពាល់មិនស្ទើរដែរចិននិងជប៉ុនគឺជាវិនិយោគិនដ៏ធំបំផុតសម្រាប់ការអភិវឌ្ឍក្នុងវិស័យនេះប៉ុន្តែដៃគូពាណិជ្ជកម្មរបស់មីយ៉ាន់ម៉ាគឺចិនហើយអ្នកសង្កេតការណ៍ជឿថាចិនកំពុងជីកនិងបន្សល់ទុកដានជើងផ្ដាច់ការនៅមីយ៉ាន់ម៉ាលោក Andrew Delios សាស្ត្រាចារ្យយុទ្ធសាស្ត្រនិងគោលនយោបាយប្រចាំសាលា NUS Business បានមានប្រសាសន៍ថាចិនចង់ដើរតួជាអ្នកមានឥទ្ធិពលក្នុងតំបន់ដ៏រឹងមាំហើយចិនចង់បានសម្ព័ន្ធភាពជិតស្និទ្ធជាមួយប្រទេសជាមិត្តជិតខាងផ្ទាល់ក្នុងនោះក៏មានមីយ៉ាន់ម៉ាជាគោលដៅដែរបាទលោកនាងប្រិយមិត្តអ្នកស្ដាប់វិទ្យុ SBM Radio FM 107.75 MHz ជាទីមេត្រីនេះជាកម្មវិធីព័ត៌មាន60នាទីមាសដែលមានរយៈពេល1ម៉ោងវិទ្យុ SBM Radio FM 107.75 MHz គឺបានពង្រីកនៅវិសាលភាពផ្សព្វផ្សាយរបស់ខ្លួនដោយមិនតែប៉ុណ្ណោះលោកនាងប្រិយមិត្តក៏អាចស្ដាប់បានតាមរយៈទូរស័ព្ទដៃរបស់លោកនាងដោយគ្រាន់ចូលទៅកាន់ Play Store ឬ App Store វាយនៅពាក្យ SBM News រួច Download លោកនាងនឹងទទួលបាននៅ App SBM News ដែលនាំជូននៅព្រឹត្តិការណ៍ព័ត៌មានរហ័សជាតិនិងអន្តរជាតិមានជាភាសាខ្មែរចិននិងភាសាអង់គ្លេសហើយកាន់តែពិសេសលោកនាងនិងប្រិយមិត្តអ្នកស្ដាប់ក៏អាចស្ដាប់បាននិងទស្សនានៅ SBM TV Online បានផងដែរសូមអរគុណ